បើអត់ឆន្ទៈទី1ធ្វើឲ្យរួចពីដៃអានឹងមកពីយើងអត់មានឆន្ទៈតាមពិតយើងធ្វើយកប្រាក់ខែតាធ្វើឲ្យពីដៃមកគង់បានប្រាក់ខែតដែរអញ្ចឹងចុះឡើងចុះឡើងអើដល់ម៉ោងហើយទុកបាយចោលទាំងអស់ដល់ម៉ោងហើយប្រូចអស់ស្មាគិតថាខាងអាណាចក្រហើយនិងខាងពុទ្ធចក្រมันជាសើខុសជាងគ្នាប្រមាណនេះស្តៀងស្តៀងគ្នាដែរទេសម័យនេះពេលខ្លះបើនិយោជនៅឬក៏តកែនៅអូប្រឹងណាមានអាប្រឹងខងក៏ប្រឹងមានអាអែបអបក៏អែបអបមានអាយោចិត្តក៏យោចិត្តអាយោថ្លើមក៏យោថ្លើមអាយោថ្លើមនឹងបបួលផឹកបាទយោអស់ទាំងថ្លើមហ្នឹងយោថ្លើមអាយោចិត្តយោថ្លើមខុសគ្នាណាញោមបាទអញ្ចឹងដល់ទៅពេលដោយអាត្មាអញ្ចឹងដែរបើថាយើងជានយោតើមើលគ្រូគ្រូបរិបគ្រូគ្រូក៏ចិត្តដែរខ្លាចអញ្ចឹងដែរតែបើបែបតែអញ្ចឹងណាការងារគណៈណាក៏ដោយស្ថាប័នណាក៏ដោយអត់ចោះចេះទេព្រោះធ្វើអីចាំតែមេទៅបញ្ជារហូតអានឹងអត់ជោគជ័យដែរព្រោះមនុស្សអត់ឆន្ទៈហើយមនុស្សអត់ឆន្ទៈគឺមនុស្សធ្វើឲ្យតែរួចពីដៃតែបើមនុស្សមានឆន្ទៈស្រឡាញ់អានឹងធ្វើអានឹងដោយយកចិត្តទុកដាក់ទោះបីមេឃើញក៏ដោយមេមិនឃើញក៏ដោយតែនេះជាការស្រឡាញ់របស់ខ្លួនចំពោះការងារនោះឃើញទេញោមយល់យល់ទី2ធ្វើឲ្យដូចអ្នកចែវទូកញ៉ែនំចេះចែទូកចែទូកទូកថ្នោតដោយទូកឈើនោះចែវដូចអ្នកចែទូកនោះម្ដងដាក់ខាងនេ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 ះវាមិនដូចអាដាក់ម៉ាស៊ីនស្លាប់ចាស់វានៅយឺតណាស់ចុងដៃចុងជើងមួយមួយអត់បត់ដល់ម៉ោង5ងាល់ទៅផ្ទះវិញមួយមួយអាហ្នឹងអត់ឆន្ទៈតើតើអត់ឆន្ទៈធ្វើដូចអ្នកចែទូកយឺតយឺតមួយមួយដល់ម៉ោងប្រយដល់ម៉ោងផ្ទះតែបើថាចិត្តដល់ម៉ោងនឹងទៀតចោលអស់លីងអូចិត្តហើយចិត្តបន់ដល់ម៉ោងប្រយនឹងអ្នកអត់ឆន្ទៈទី3ធ្វើបែបគេហៅថាបុរសប្រៃសណីគឺបានន័យថាអ្នករត់សបុតអ្នករត់ឯកសារទទួលបានមកហើយបញ្ជូនទៅមកយកពេលនេះហុចនោះយកពេលនោះហុចនេះឯកសារឬការងារមកដល់ដៃយើងមិនបានផលិតមើលទេចូលមកបញ្ចេញចូលមកបញ្ចេញអានេះគេហៅថាបែបបុរសប្រៃសណីគឺថាទទួលភ្លាមបញ្ចេញផ្លែតឬក៏ទទួលមកទុកចោលចោលហើយព្រួយទៅឲ្យអត់ដែលមើលអត់ដែលពិនិត្យអត់ដែលថាដឹងថារបស់នឹងល្អឬមិនល្អសញ្ញានឹងខុសឬក៏ត្រូវអសរវាយនឹងវបត្តិអីខ្លះរបស់ដែលទទួលបានមានអីខ្លះអត់ទេទទួលបានហើយបញ្ជូនទៅទៀតហ្នឹងហើយដល់ពេលអ្នកនោះឆែកមើលបាត់ដល់បាត់យើងហ្នឹងអត់ដឹងផងខ្ញុំយកពីនោះមកហ្នឹងហើយដែលហៅថាគ្មានឆន្ទៈពេញចិត្តនៅការងារដែលយើងកំពុងតែធ្វើនោះអាហ្នឹងវានាំឲ្យផលលំបាកសម្រាប់សហគមន៍ឬស្ថាប័នឬក្រុមហ៊ុនមួយមួយណាញាតិញោមយ៉ាងណាចំណុចទី4
ធ្វើការយកតែមុខអាហ្នឹងអត់ឆន្ទៈធ្វើការយកតែមុខតាមក្រសួងក៏ច្រើនដែរណាញោមតាមក្រសួងតាមក្រមហ៊ុនតាមស្អីស្អីសិតតែមានណាយកតែមុខមេមកធ្វើប្រហើយមេទៅបាត់ចុចណោះ TikTok ធ្វើបងើយណា TikTok Facebook ហើយយកតែមុខមកអួតសរសើរតែមុខមាត់ហ្នឹងតែប្លែតហ្នឹងអត់ខ្វល់អីទេអាហ្នឹងមកពីអីមកពីអត់មានឆន្ទៈបើមានឆន្ទៈគេអត់ធ្វើយកតែមុខមាត់ទេគេធ្វើយកគុណភាពគេធ្វើយកគុណតម្លៃគេធ្វើយកចំណុចពិសេសដែលគេធ្វើហើយទទួលបានអ្វីដែលគេធ្វើហ្នឹងអាហ្នឹងគេមិនមែនយកតែមុខទេណាញោមណាហើយឥឡូវហ្នឹងអ្នកយកមុខច្រើនណាតាមអាត្មាដឹងតាមក្រសួងស្ថាប័នការងារក្រុមហ៊ុននេះសិតតែមានយកមុខអែបអបដើម្បីបាននេះបាននោះច្រើនហូហែអញ្ចឹងបាត់បង់ឆន្ទៈតែបាត់បង់ឆន្ទៈទោះបីមានទំហំប៉ុណ្ណាក៏នៅតែអន្តរាយដែរណាញោមណាព្រោះมันមានឆន្ទៈមួយទៀតទី5គេហៅថាធ្វើបែបអណ្ដើកក្បាល1000ឆ្នាំបានន័យថាវាចាស់គម្រិល1000ឆ្នាំណាញោមអត់ខ្វល់ចង់ផ្លាស់ប្ដូរចង់ស្ដាប់មតិណាណាទេអញធ្វើគឺត្រូវទាំងអស់អញ្ចឹងអញធ្វើគឺត្រូវទាំងអស់ផ្លាស់ក៏អត់ប្ដូរក៏អត់ស្ដាប់អ្នកឯងក៏មិនស្ដាប់សំខាន់អញធ្វើគឺត្រូវហើយអានគេថាចាស់គម្រិលយល់ទេញ៉ែនំញ៉ែនំអីញ៉ែនំនឹងចាស់ចាស់ខ្លះចាស់គម្រិលណាញោមណាមែនថាញោមចាស់គម្រិលឯងគំនិតចាស់គម្រិលពេលខ្លះសម័យគេទំនើបយើងឲ្យធ្វើតាមបែបញោមមិនកើតធ្វើមិនតាន់គេការរស់ស៊ីចឹងដែរបើគេរស់ស៊ីបែបមុនរស់ស៊ីបែបឥឡូវគេរស់ស៊ីបែបមុនមិនតាន់គេឥឡូវដែរមែនទេញោមឥឡូវចង់ឲ្យគេស្គាល់របស់យើងគេផ្សព្វផ្សាយតាមបែបផែនគ្រប់កន្លែងខ្លះគេនៅតែមួយកន្លែងគេផ្សព្វផ្សាយបានបើកាលមុនជាដើរនោះញោមបែបធ្លាប់លឺកាលពីមុនគេចាក់មីក្រូតាមឡានទៅរោងកុនភាពយន្តយើងខ្ញុំចាប់បញ្ចាំងញោមដែរលឺដែរកាលពីក្មេងដែរលឺដែរនឹងចាប់បញ្ចាំងផ្សាយជូនទស្សនានៅរោងកុនលុចរោងកុនស្អីនោះឥឡូវគេមិនដែរដើរលឺនិយាយចឹងប៉ុណ្ណាមែនទេញ៉ែនំអញ្ចឹងយើងមិនអាចទៅអាគំនិតចាស់គម្រិលគេត្រូវការបတ်ពិសោធន៍ត្រូវការយកគេហៅថាការផ្លាស់ប្ដូរពីអ្នកនេះដោះដងទៅអ្នកនេះចំណេះនឹងត្រូវគិតកែគាត់ហើយបើយើងនឹកគាត់ថាអញធ្វើជិត20ឆ្នាំហ៎អញធ្វើកើតអញមិនបាញ់មកបជាអញហ៎នឹងអត់មានឆន្ទៈទេដោយអាងខ្លួនឯងថាយកគំនិតចាស់គម្រិលនេះអាត្មាចង់បញ្ជាក់ថាបើអត់ឆន្ទៈទេអាលំទាំងអស់ញោមអាលំទាំងអស់បើនឹងឆន្ទៈសំខាន់ណាគឺធ្វើឲ្យស្ថាប័នកន្លែងយើងនិងការងារយើងមានភាពរលូនដោយសេចក្តីពេញចិត្តបើពេញចិត្តហើយតែពេញចិត្តហើយអត់មានចង់ដៃចង់ជើងទេតែបើបង្ខំចិត្តហើយអត់មានអារម្មណ៍ទេអត់មានអារម្មណ៍ចង់ធ្វើទេព្រោះបង្ខំចិត្ត
មែនចឹងហ៎ញោមញោមធ្លាប់បង្ខំចិត្តហ៎ធ្លាប់ហ៎ដូចថាអត់ចង់ទៅនឹងហ៎ប៉ុន្តែធ្វើម៉េចបើខានបានដែរប៉ុន្តែទៅទាំងអត់ចង់ទៅទេអត់ពេញចិត្តទេចឹងបានន័យថាវាមិនរលូនទេទី2វិរិយៈតាវិរិយៈវិរិយៈក្នុងទីនេះគឺព្យាយាមតាព្យាយាមព្យាយាមឥឡូវដោយក្រុមហ៊ុននឹងកើតមិនមែនកើតហើយជោគជ័យទេមិនមែនសាងសង់ហើយជោគជ័យទេមិនមែនទៅមុខហើយជោគជ័យទេព្យាយាមរាល់ថ្ងៃព្យាយាមសពគ្រប់អញ្ចឹងបានថាការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឃើញទេការងារទាំងឡាយសម្រេចដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតអត់មានអ្វីបានដោយមិនមានការខំប្រឹងប្រែងទេណាញោមណាមិនចឹងហ៎ញោមអញ្ចឹងបានព្រះអង្គពុទ្ធជាម្ចាស់លោកមានវិរិយៈបារមីនោះណាព្យាយាមសន្សំនៅបារមីគឺសេចក្តីព្យាយាមហ្នឹងហើយហើយមិនដែលបង្រៀនមនុស្សឲ្យខ្ជិលទេញោមពុទ្ធណាបង្រៀនមនុស្សឲ្យអាសាហើយមិនមែនពុទ្ធជុបអីឲ្យទេគឺឲ្យមនុស្សប្រឹងខ្លួនឯងណាញោមហើយអត់មានឲ្យសំអាងលើអ្វីទាំងអស់គឺត្រូវតែសំអាងលើខ្លួនឯងជាសមត្ថភាពមកមកឥឡូវដូចសេចក្តីព្យាយាមអញ្ចឹងបើមិនខំធ្វើមិនបានជោគជ័យមិនយ៉ាងញោមហ្នឹងពុទ្ធបរិញ្ញាព្យាយាមទៅលើការងារដែលខ្លួនឯងធ្វើព្យាយាមដោះខាត់ព្យាយាមរៀនសូត្រព្យាយាមរកស៊ីព្យាយាមទាំងអស់ហើយដល់ស្ដាក់ប៉ុណ្ណេះណាពុទ្ធកើតនៅក្នុងប្រទេសដែលជំនឿច្រើនបំផុតណាស់នៅដែនសក្កៈសម័យនោះมันខ្វះទេជំនឿច្រើនណាស់តែដល់ទៅពេលពុទ្ធត្រាស់ដឹងបំបាក់អាជំនឿដែលគ្មានហេតុផលឲ្យភ្ញាក់អាលឹកសម្រាប់ខ្លួនឯងចឹងអាការព្យាយាមនឹងច្រើនតែបានជោគជ័យបើអត់ព្យាយាមទេច្រើនតែបរាជ័យមែនទេញាតិអូនហើយនឹងធម៌ពិតណាមិនធម៌នាំឲ្យញោមទេគឺធន់នឹងកើតមានក្នុងខ្លួនឯងបើអត់ព្យាយាមវាអត់ទទួលបានជោគជ័យទៅប៉ុណ្ណឹងឯងមែនទេញោមណាហើយគ្មាននរណាកើតចេញមកមានទេមានណាកើតចេញមកអ្នកប្រាជ្ញបណ្ឌិតត្មងដែលខ្វះការព្យាយាមមានទេមែនទេញោមទោះបីយ៉ាងណាបើសិនអ្នករៀនបើមិនចេញពីបឋមក៏មហោអនុវិទ្យាល័យមិនឃើញដែរហើយបើមិនចេញអនុវិទ្យាល័យក៏រកវិទ្យាល័យមិនឃើញដែរហើយដល់ចាប់ពីវិទ្យាល័យក៏គង់តែទៅរកបរិញ្ញាបើអត់បរិញ្ញាទៅរកអនុបណ្ឌិតមិនឃើញហើយបើអត់អនុបណ្ឌិតក៏ទៅរកបណ្ឌិតមិនឃើញដែរអញ្ចឹងតាមកម្មព្យាយាមអញ្ចឹងទៅសេចក្តីសម្រេចក្នុងស្ថាប័នមួយក្នុងក្រុមហ៊ុនមួយសេចក្តីព្យាយាមទី3ចិត្តៈណែចិត្តៈនេះផ្ដោតចិត្តនិងស្មារតីញោមមិញពេញចិត្តស្រឡាញ់អានេះផ្ដោតនិងស្មារតីទទួលខុសត្រូវបើស្ថាប័នមួយមានស្មារតីទទួលខុសត្រូវតាមមុខសញ្ញារៀងខ្លួនមិនអញ្ចឹងហ៎ញោម
មែនមែនឥឡូវយើងនិយាយពីក្រសួងមួយចាស់ក្រសួងមួយតែងតែមានអគ្គនាយកក្នុងអគ្គនាយកតែងតែគ្រប់គ្រងនាយកដ្ឋានមែនយ៉ាងញោមក្នុងនាយកដ្ឋានមិនគ្រប់គ្រងការិយាល័យអញ្ចឹងនៅក្នុងការិយាល័យក៏ដោយនាយកដ្ឋានក៏ដោយអគ្គនាយកក៏ដោយបើតែឯងមិនមានចិត្តដើម្បីផ្ដោតទៅលើរបស់ខ្លួននៅស្មារតីនិងទួលនីតិរបស់ខ្លួនទេទៅអត់រួចទៀតឃើញទេញោមអាហ្នឹងសំខាន់ណាស់ចិត្តហ្នឹងតើតែមានស្មារតីរក្សាកលែងរបស់ខ្លួននិងការធ្វើរបស់ខ្លួនឯងនិងកិច្ចការរបស់ខ្លួនឯងដែលជាភារៈនិងជាកាតព្វកិច្ចមែនទេញោមមែនទេយើងអត់មានទៅតកតងមួយក្រសួងលើទេយើងតកតងទៅត្រឹមនាយកដ្ឋានដែលយើងគ្រប់គ្រងសบายចិត្តពេញចិត្តធ្វើអាហ្នឹងដោយស្មារតីទទួលខុសត្រូវខ្ពស់អាត្មាបើសិនជាគ្រប់គ្រងឲ្យគ្រប់គ្រងសាលាប្រាសាទនេះខ្មាស់បានគ្រប់គ្រងចុះហើយវាអត់តកតងមួយខេតអត់តកតងមួយប្រទេសទេអាត្មាគ្រប់គ្រងសាលាអាត្មាតាយកព្រះវិន័យជាគោលបាត់បញ្ជាផ្ទៃក្នុងជាអ្នកជួយវិន័យមកបែបហើយតែបាត់បញ្ជាផ្ទៃក្នុងរបស់សាលាផ្សេងទៀតមិនចឹងហ្នឹងញោមស្ថាប័នក៏អញ្ចឹងដែរបាត់បញ្ជាផ្ទៃក្នុងដូចគ្នាអញ្ចឹងតើយើងមានស្មារតីតាមបែបផែននីមួយនីមួយដោយការយកចិត្តទុកដាក់ការផ្ដោតចិត្តទៅលើកិច្ចការនោះអាហ្នឹងមិនបានសម្រេចហើយតែធ្វើលេះលេះគ្មានចិត្តគ្មានអារម្មណ៍ចង់ធ្វើទេគ្មានការផ្ដោតដោយស្មារតីយកចិត្តទុកដាក់ស្រឡាញ់អាហ្នឹងទេតើហើយទៅអស់គ្មានសល់ឥឡូវឧទាហរណ៍ថានាយកឬប្រធានឬថៅកែតើមុខមែនតើទៅរួចតើថៅកែម្នាក់ឯងតើរួចទេព្រះរាជាគង់លើបល្ល័ង្កសោយរាជនៅលើបល្ល័ង្កតែនរណាអ្នកទុបបល្ល័ង្កគឺសេនាបតីអាមាត្យមុខមន្ត្រីរាជមិនចឹងទេញោមបើសេនាបតីនិមន្តមុខមន្ត្រីលែងទុបបល្ល័ង្កឲ្យព្រះអង្គសោយរាជម្នាក់ឯងកើតទេថៅកែបើនៅតែម្នាក់ឯងជាថៅកែខ្វះការជ្រុំជ្រែងខ្វះការប្រឹងអំពីបុគ្គលិកអំពីក្រុមការងារអំពីអ្នកជួយទាំងអស់នោះទៅភាពជោគជ័យមិនបានអញ្ចឹងត្រង់ហ្នឹងថៅកែមានធររបស់ថៅកែឯបុគ្គលិកហ្នឹងមានធររបស់បុគ្គលិកសណ្ដោះគ្នាទៅវិញទៅមកដោយស្មារតីផ្ដោតចិត្តការស្រឡាញ់ការធ្វើដោយពេញចិត្តអាហ្នឹងអញ្ចឹងញោមញោមញោមយល់គ្រប់គ្រងមនុស្សខុសពីគ្រប់គ្រងរបស់ទៀតញោមគ្រប់គ្រងរបស់ចាត់ទុកថាពិបាកហើយញោមញោមធ្លាប់គ្រប់គ្រងរបស់តែវាមិនលំបាកដោយការគ្រប់គ្រងមនុស្សទៀតព្រោះរបស់អត់ចេះនិយាយរបស់អត់ចេះងោរបស់អត់ចេះនិយាយដើមយើងឯរបស់ក៏អត់ដែលប៉ះទង្គិចមួយយើងណែគ្រប់គ្រងមនុស្សតែ10នាក់20នាក់គ្រប់គ្រងបានអញ្ញាអញ្ញៃលើហ្នឹងញោមជឿញោមនៅមុខតែមតែមិនស្រួលក្រោយខ្នងនិយាយដើមហើយហុយសពងអញ្ចេះមិនស្រួលទេអញ្ចឹងតើយកធរព្រះមកដាក់ហើយជាពិសេសរាល់ក្រុមហ៊ុនទាំងអស់ដែលមានបុគ្គលិកច្រើនច្រើនបើមានពេល
និមົນលោកទៅឲ្យអាវាតកលាស់កលាស់ម៉ោងអីទៅក៏កំដរអារម្មណ៍ល្អដែរមែនទេញាតិញោមអាត្មាទៅចង់ម៉ាណាបើមានណាបើមានពេលហ្នឹងកុំឲ្យទេតយាយតាអនិច្ចំយាយទុក្ខំយាយអនត្តាយាយអេវੰងប្រយអត់បានយល់អីទាំងអស់យាយគាត់យល់តាគាត់យល់4 5ឆ្នាំស្លាប់បាត់ហើយដល់ក្មេងៗ10 20 30 40ឆ្នាំនេះនៅ30 40ឆ្នាំទៀតបានស្លាប់គាត់អត់ដឹងថាស្អីទៅជាធម៌អ្វីទៅជាធម៌អ្វីទៅជាការអប់រំចិត្តអ្វីទៅជាការបធូរបថយភាពតានតឹងខ្លួនឯងអត់យល់តែបើសិនមានអញ្ចឹងទាំងអស់គ្រប់កន្លែងអូអាសោកចិត្តធានាខ្លួនហ៊ានថាយ៉ាប់ទេសុបាយចិត្តទៅទេហ្មងមែនដែរញោមតើមើលពេលខ្លះសិស្សចាក្រមសិស្សកលាមជីកណាដឹកគុណកណាមុននិគុណទេមកដល់ទៅនេហ្មងហើយនោះពួកងាយងាយគេឲ្យយើងទៅបដៅចៅក្រមបដៅកលាមជីទេណាញោមមែនទេញោមឥឡូវយើងវិភាគមកងាយទេណាដល់គេមុនហ្នឹងមុននិគុណឲ្យអាវាតចែកក្រំក្លាមជីអញ្ញាសាលាប៉ប៉ទៅហើយដល់យើងទៅវាសុបាយចិត្តងាយណាគេហៅយើងទៅបដៅស្រួលស្រួលមែនហើយហើយវាមានវាមានធន់អាហ្នឹងប៉ុន្តែយើងក៏ចោលធោះបើនេះថាយើងអត់ដឹងថាអាហ្នឹងជានៃធោះទេយើងចាប់អារម្មណ៍ថាពុទ្ធសាសនាបែបបរៀនតារឿងដុតធូកដុតទៀនហុយសពងនឹងសម្មាសម្ពុទ្ធសាតែប៉ុណ្្នឹងបែបតែប៉ុណ្្នឹងពធពុទ្ធតាមពិតមិនមែនទេច្រើនណាស់ណាញោមបដោះមនុស្សឲ្យយល់បដោះមនុស្សឲ្យខ្ជិលទេតាមពិតនោះអញ្ចឹងនេះហៅថាចិត្តដាក់មួយទៀតវិមង្សាវិមង្សាហ្នឹងបានឯឧស្សាហ៍ត្រេះរិះពិចារណាវិភាសាគ្នាញោមវិមង្សាហ្នឹងណាឧស្សាហ៍ត្រេះរិះពិចារណានិងពិភាក្សាគ្នាឬគេហៅថាឧស្សាហ៍ប្រជុំអាហ្នឹងចឹងឯងឧស្សាហ៍ប្រជុំពិភាក្សាគ្នាអាហ្នឹងហៅស្មើនឹងវិមង្សាយើងមួយអាទិត្យប្រជុំម្ដងឬកាលខែប្រជុំម្ដងឬមួយខែប្រជុំម្ដងដើម្បីអីពិគ្រោះគ្នាមើលផ្នែកខាងនោះយ៉ាងម៉េចជួបបញ្ហាអីផ្នែកខាងនោះជួបបញ្ហាអីឯផ្នែកខាងនេះជួបបញ្ហាអីឯផ្នែកខាងនោះជួបបញ្ហាអីយើងមកត្រេះរិះពិចារណារកចំណុចខ្សោយនិងចំណុចខ្លាំងអាហ្នឹងវិមង្សាហ្នឹងណាញោមដល់ពេលត្រេះរិះឃើញហើយប្រជុំលើកហេតុលើកផលឃើញហើយចំណុចខ្សោយយើងកែចំណុចខ្លាំងយើងប្រឹងបន្តទៀតអាហ្នឹងចឹងក្នុងស្ថាប័នមួយចឹងអញ្ចឹងបើយើងវិភាគទៅលើពុទ្ធ2000ជាងឆ្នាំមុនព្រះអង្គមិនក៏យល់ការងារម្លេះថាព្រះអង្គមិនបានបង្រៀនមនុស្សឲ្យខ្ជិលទេបើដូចវិមង្សាហ្នឹងប្រឹងត្រេះរិះពិចារណាហើយប្រឹងដើម្បីវិភាសាគ្នាបើយើងមួយខែមិនទាន់ជួបគ្នាម្ដងតាំស្រួលយើងធ្វើមុខកញ្ញើបន្តិចអាកូនចៅយើងគិតហ្នឹងសង្ស័យមេខឹងឯងហូតទៀតហ្នឹងដឹងខឹងឯងរឿងអីមុខកញ្ញើហូតហើយយើងបងចេញមកពីណានោះវាមិនសូវស្រួលអាណាបុកគូតឡានទឹកកបិតលេងហ្នឹងចេញមកមុខកញ្ញើនេះចាប់ដើមភ័យចុះមួយខែមិនដែរបាននិយាយមួយមេម្ដងផងដល់មេមុខកញ្ញើអញដឹងមិនទេនឹងខឹងឯងរឿងអីទៀតហើយដល់ពេលមិននិយាយគ្នាហ្នឹងណាមិនមែនតែតកែនឹងកូនចៅទេអ្នករាប់អានគ្នាក៏ដោយបើថាអត់បាននិយាយគ្នាមួយខែពីរខែជួបគ្នាហើយធម្មតានេះគិតផ្សេងនេះគិតផ្សេងសង្ស័យនេះស្អប់ឯងសង្ស័យនេះ
តាំងគេមានមកគេវាយរឹកឯងសម្បើណាបែរខ្លះឯងសុំអីអត់ដែរនិយាយគ្នាអាហ្នឹងវិមង្សាត្រង់ហ្នឹងគឺអាសានិយាយគ្នាញាតិញោមអាសាវិភាសាគ្នាត្រេះរិះស្វែងរកចំណុចខ្លាំងហ្នឹងចំណុចខ្សោយទៅបានជោគជ័យអញ្ចឹងសរុបមកវិញអត្ថិបាទធម៌នេះណាគឺជាជំហានឈានទៅរកការសម្រេចប្រយោជន៍គ្រប់យ៉ាងទី1ឆន្ទៈទី2វិរិយៈទី3ចិត្តៈទី4វិមង្សាសូមអនុមោទនាចប់ហើយប៉ុណ្ណឹងទេសអីយូរពេកតាមបុណ្យចាំទេសយូរណាយាយនេះមិនមែនតាមបុណ្យណាទេសប៉ុណ្ណឹងកុំឲ្យធុញកុំឲ្យឃើញមុខថ្ងៃក្រោយលោកកាក្តាមកអញអត់នៅទេអញបាត់ជើងថ្ងៃមុនជាប់ជើងអស់វាអាទិត្យព្រោះទេសយូរយូរណាចាំទេសតែប៉ុណ្ណឹងបាទអញ្ចឹងអរគុណច្រើនហើយសូមអធិស្ឋានអភ័យទោសក្រៃលោមានការលើសលោះខ្វះខាតចំណុចណាមួយមិនសមរម្យជូនពរជ័យបងប្រុសស្រីក្រុមគ្រួសារក្រុមហ៊ុនទាំងអស់ BSI សូមទទួលបាននូវភាពចម្រុងចម្រើនសុខដុមរមនាសូមឲ្យបានទទួលជោគជ័យគ្រប់ភារកិច្ចទាំងអស់សូមអនុមោទនាអយ៉ាងសង្កេបអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងបើធ្វើបុណ្យដាក់ចិត្តទៅឲ្យវាបុណ្យត្មងព្រោះអត់មានកន្លែងណាចំណេញបានមកវិញទេគឺឲ្យបានមកវិញទៅជាបុណ្យនឹងមកណាញាតិញោមញាតិញោមអើយយល់ទេញោមឲ្យទៅជាបុណ្យមកបើមិនអញ្ចឹងទេបុណ្យនឹងវាខាតលុយយើងខំរកខាតលុយចំណាយមកធ្វើបុណ្យខាតពេលវេលាចំណាយមកធ្វើបុណ្យខាតកម្លាំងចំណាយមកធ្វើបុណ្យឃើញទេពេលវេលារកស៊ីពេលវេលាធ្វើការពេលវេលាដែលត្រូវសម្រាប់បែរមករវល់អញ្ចឹងហើយចុះបើសិនតែយើងចំណាយថាត្រូវតែរវល់ឲ្យបាននៅបុណ្យអាហ្នឹងมันល្អប្រសើរមែនទេញោមតែយាយបើសិនជានៅផ្ទះក៏มันមកចុកចកេះចុកចកុំអីចឹងដែរណាអាហ្នឹងបើបំណាច់នឹងថាមកតើតែបានអីបានបនមែនទេញោមមែនហ្នឹងអាហ្នឹងចឹងចឹងហើយបាទថាចាស់និយាយមិនខុសទេពេលវេលាជាមាសប្រាក់ហ្នឹងត្រូវទៅមកចឹងបើបំណាច់នឹងចំណាយពេលវេលាហ្នឹងមកតើតែដូរបានមកវិញបនចឹងអាចិន្នកិច្ចហ្នឹងកន្លែងណាក៏តើបនទាំងអស់រហូតដល់ចំណុចខ្លះមានដីកាមួយព្រះអង្គសម្ដែងថាអភិវាទនសីលសនិច្ចំវុទ្ធាបច្ច័យណោចត្តារោធម្មាវដ្ឋានតអាយុវណ្ណោសុខន្តលៈធរគឺពរទាំងឡាយ4អាយុវណ្ណៈសុខៈពលៈកើតមានចំពោះអ្នកដែលមានការអោនកាយថ្វាយបង្គំចំពោះព្រះរតនត្រ័យឃើញទេឬគោរពបុគ្គលដែលអ្នកចម្រើនដោយគុណមានសីលគុណជាដើមឬអ្នកចម្រើនដោយវ័យគឺចាស់ប្រតិចារគ្រាន់តែការគោរពប៉ុណ្ណឹងអាយុវណ្ណៈសុខៈពលៈបានមកយើងគិតមើលញាតិញោមហើយសួរណាអ្នកប្រាប់ទៅពុទ្ធប្រាប់អញ្ចឹងណាញោមណាពុទ្ធប្រាប់អញ្ចឹងហើយយើងគិតថាម៉េចអញ្ចឹង
ញោមញោមទាំងអស់ហ្នឹងគាត់តែគៀរវៈចំពោះអ្នកមានសិលគៀរវៈចំពោះអ្នកចម្រើនដោយវ័យអាចិនកិច្ចហ្នឹងធ្វើបានហើយមិនសមបានហើយនៅពេលដែលយើងមិនសមបានហ្នឹងកិច្ចនមស្ការកិច្ចសមាទានសិលកិច្ចអីទៀតចម្រើនព្រះបរិត្តសូត្រស្ដាប់ដោយគោរពធម្មទេសនាស្ដាប់ដោយគោរពវេចង្ហាន់ប្រគេនប្រសង់វេរគោរពនឹងសត្វតែជាអចិន្នកិច្ចដែលយើងត្រូវធ្វើឲ្យវាបុណ្យហ្នឹងវាស្ថិតនៅក្នុងខ្លួនយើងនឹងដំណងអាហ្នឹងអចិន្នកិច្ចហ្នឹងយល់ទេនៅពេលដែលបុណ្យហ្នឹងវាមាននៅក្នុងខ្លួនយើងឧទ្ទិសឲ្យគេសមហើយចែកបុណ្យឲ្យអ្នកស្លាប់សមហើយដូចញោមមកបុណ្យហើយញោមត្រឡប់ទៅវិញចែកបុណ្យអ្នកបានមកអញ្ចឹងយាយអើយជូនបុណ្យផងយាយបានបុណ្យស្មើគ្នាណាអ្នកណាយាយអនុមោទនាបានបុណ្យដល់នោះទៅសាធុសាធុល្អយើងហ៊ានហាដើម្បីទៅចែកបុណ្យគេវាតើតែយើងបានបុណ្យហើយមិនចឹងហើយញោមឬក៏មកពីលេខបៀចែកបុណ្យគេដែរអ្នកអើយខ្ញុំចែកបុណ្យផងមិញលេខបៀចាញ់អស់60,000អានឹងយើងចែកអាម៉េចបើយើងអត់បុនផងបុនកើតពីលេខ B ហ្នឹងវាបុនអាម៉េចមែនចឹងហ្នឹងញោមចែកអាម៉េចមែនហ្នឹងញោមណោះឥឡូវបើញោមចង់ចែកអាថ្មឧទាហរណ៍ទេណាញោមឲ្យបន្លែឲ្យអង្ករដែលញោមប្រមូលបានហ្នឹងញោមចែករំលែកមកអាថ្មដើម្បីឧបត្ថម្ភប្រសង់លោកសិក្សារៀនសូត្រមែនចឹងញោមឲ្យអាថ្មបានតើញោមមានតែហ្នឹងណាបងញោមអត់មានអង្គញោមបានអីអស់អាត្មាបងញោមអត់បលែញោមបានអីអស់អាត្មាតើញោមមានតែហ្នឹងតើមានហ្នឹងចែករំលែកមកអាត្មាបានខ្លះញោមទុកហូបខ្លះហ៎មិនយ៉ាងហ្នឹងញោមបានចែកដល់ដឹកគុណបានចុះបងញោមអត់មានបុណ្យសោះចែកដល់អ្នកស្លាប់ចែកមិនវិញដូចគ្នាអញ្ចឹងណាញោមយល់ហើយញោមហើយអីស្ដាប់មើលធម៌សូត្រទាំងអស់ដែលញោមខំសូត្រណាបញ្ជូនឲ្យអ្នកស្លាប់ទៀនសិលខ្ញុំបានធ្វើហើយព្រះគុណណៃសុំសច្ចាអុតទិផលនេះណាជូនមេត្តាបៃតាខ្ញុំទៀនសិលខ្ញុំបានធ្វើហើយណាមិនមែនទៀនសិលខ្ញុំអត់បានធ្វើហើយព្រះគុណណៃសុំសច្ចាទេណាទៀនសិលដែលខ្ញុំបានធ្វើហើយគឺក្នុងកិច្ចនឹងបានធ្វើហើយមែនទេញោមសូមឧទ្ទិសផលនេះជូនមេដាបីដាខ្ញុំបើអត់បានធ្វើហើយគ្មានអីឧទ្ទិសទេតើតែបានធ្វើហើយបានមានអីឧទ្ទិសមែនញោមគេចាំអត់ធ្វើបានអីឧទ្ទិសអត់នឹងបានស្អីឲ្យចាំបានតែអ្នកដើមបុណ្យទាំងអស់ញោមទាំងអស់គ្នាដែលធ្លាប់ជាអ្នកដើមបុណ្យទាំងឡាយយ៉ាងណាត្រូវតែមានបុណ្យខ្លួនឯងហើយឧទ្ទិសបានហើយឧទ្ទិសអិទាំងវោញាតីណាងហោនតុសកេតាហោនតុញាតយោរីទៀននេះអរីទៀនទៀតអាចូលមានដល់ញាតរបស់ខ្ញុំសូមឲ្យញាតរបស់ខ្ញុំដល់សេចក្តីសុខចាស់ទៀនអីបើអត់បានធ្វើអីផងហ្នឹងតើតែបានធ្វើដែរបានតែរីទៀននេះបានឲ្យទៅទៅណាញោមមែនទេញោមញោមញោមអីយល់ណា
នឹងឥឡូវឧទាហរណ៍ទៀតញោមមាន10000ហើយចង់ឲ្យគេ50000បានអីឲ្យអាណិតអាណិតគាត់នឹងណាចង់ឲ្យ50000ហ្មងប៉ុន្តែធ្វើម៉េចនៅកប៉ៅមក10000ចង់ឲ្យគេ50000តែយើងមិនមានក្នុងកប៉ៅ50000ដែរមកគេបានហើយចាំបើចង់ឲ្យគេអារឿងចង់ណាក៏គេចង់ណាហើយខ្ញុំចង់ខ្លាយជាប្រធានាធិបតីដល់ឡាណាក៏ចង់ណាមែនទេញោមខ្ញុំចង់ជាមហាសេដ្ឋីដល់ឡាណាក៏គេចង់ណាតែវាមិនបានអាចង់ហ្នឹងវាមិនបានទេមែនទេញោមបានទេអាចង់ហ្នឹងចង់វាមិនបានខ្ញុំចង់ដល់81ចង់ឲ្យទៅជា18វិញដល់ហើយវាចង់វាមិនបានវាមិនមែនទេញោមដូច្នេះគ្មានអ្វីបានដែរដែលនៅឯងឯងឲ្យចង់បានមកទេមែនមែនញោមការងារទាំងឡាយសម្រាប់ដោយការព្យាយាមមិនមែនបានភ្លាមតាមចិត្តនឹកគិតឃើញទេឬដេកពងើយផ្សងបន្តិចដល់ខ្សែជីវិតក៏អត់បានសុខសត្វមរឹករស់នៅពេះពេញព្រៃឯសត្វរាជសីដេកសមុទ្រតើមរឹកឯណាមកបោសម្រុកដើម្បីបច្ចុកមករាជសីដូចគ្នាអញ្ចឹងហាតមាត់ហាវចង់ងាប់បាយរត់មកទេហាទៅអត់មកទេតើតែយើងធ្វើដែរណាបានបាយហូបមកមែនទេញោមញោមហើយមរឹកនឹងរាជសីនេះមរឹកខ្លាចរាជសីណាឬឯងមរឹកមកចូលមករាជសីឯងឯងតើតែរាជសីប្រឹងចាប់ដែរណាបាននោះយ៉ាងណាមិញអចិន្ត្រកិច្ចតើប្រឹងដែរនឹងបានបុណ្យណាញោមណាប្រឹងដែរណាបានបុណ្យណាមិនបុណ្យជាមកឯងឯងទៀតណាញោមណាញោមអើយអើយញោមតិចសម័យហ្នឹងតិចនៅសក់តែរត់ចូលទេបើញោមបដិសេធបុណ្យហើយបុណ្យរត់ចូលល្មិចតើតែញោមធ្វើអ្វីដើម្បីឲ្យបុណ្យហ្នឹងវាចូលមកញោមហើយមានឱកាសឲ្យទឹះឲ្យអ្នកស្លាប់ដោយអាត្មាលើកឡើងវិញថាទានសិលខ្ញុំបានធ្វើហើយតើតែបានធ្វើហើយហើយមើលទៅធម៌មួយទៀតញោមចេះសូមជូនមគ្គផលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចាគុណញាតិកា7សន្តានសូត្រចឹងបានអីខ្លះសូមជូនមគ្គផលហ្នឹងគឺមគ្គហើយផលញោមធ្វើហើយហើយបើអត់ធ្វើហ្នឹងជាសូត្រទៅបីរួចហាដូចយ៉ាងកេងចឹងកម្មជាកុសលឯណាដែលចាត់ថាជាសំណាងខ្ញុំបានកសាងនោះកម្មជាកុសលឯណាឥឡូវញោមមើលធ្វើជាកុសលអីខ្លះបើអត់មានកុសលផងតើកម្មជាកុសលឯណានៅឯណាហើយទេវាកាន់ថ្វាយឲ្យទេវតាជួយនឹងមានស្អីខ្លះឲ្យទេវតាជួយនឹងបើអត់អីផងតើទេវតាយកតាមណាជួយតាមណាមែនទេញោមអញ្ចឹងបានអចិន្ត្រកិច្ចនេះសំខាន់ណាស់ត្រូវតែញ៉ាំងអចិន្ត្រកិច្ចនឹងឲ្យបានបើអចិន្ត្រកិច្ចនឹងមានហើយគ្រប់ហើយញោមសប្បាយចិត្តទៅថាបុណ្យនេះគឺនឹងអាចឧទ្ទិសឲ្យអ្នកស្លាប់បានហើយបើខ្លួនឯងវាអត់បុណ្យទេ
អាហ្នឹងមិនដឹងថាបានអីត្រូវឲ្យគេឧទ្ទិសឲ្យយ៉ាងម៉េចហើយទៅយ៉ាងណាធ្វើយ៉ាងម៉េចមែនទេញោមមែនមែនញោមហ្នឹងយើងធ្វើម៉េចយើងធ្វើម៉េចឲ្យគេបានអញ្ចឹងដូចគ្នានៅក្នុងពុទ្ធសាសនានេះឲ្យតែករណីណាឧទ្ទិសឲ្យអ្នកស្លាប់ត្រូវតែឆ្លងកាត់យើងមានបុណ្យជានិច្ចតើឲ្យតែឧទ្ទិសដល់អ្នកលះលោកនេះត្រូវតែញោមមានបុណ្យជានិច្ចបើអត់បុណ្យទេញោមឧទ្ទិសពិបាកហើយណាញោមណាហើយនៅក្នុងករណីពិសេសនៃតក្កណានុប្បទាននឹងទៀតតលតែរោបៈដកេហកៈអ្នកមានសិលទៀតឃើញទេញោមបើបដកេហកៈមិនមែនអ្នកមានសិលធ្វើអត់បានទៀតហើយអ្នកស្លាប់ហ្នឹងណាអត់បានទៀតតលតែបដកេហកៈរោអ្នកមានសិលចុះអ្នកអត់សិលបានទេវាបានតែវាបានតែបុណ្យយើងតែអត់បានដល់អ្នកស្លាប់ដែលយើងចែកទានឲ្យអ្នកកំសត់ទូរគុតហ្នឹងវាបានបុណ្យយើងជូនទានឲ្យអ្នកនេះវាបានបុណ្យយើងតែបើគាត់ហ្នឹងមិនមែនជាអ្នកមានសិលអត់មានអានុភាពឧទ្ទិសឲ្យបេតជនអ្នកលះលោកនេះទៅកាន់លោកខាងមុខទេញោមអើយអើយញាតិញោមចឹងត្រូវហ៎អ្នកមានសិលគឺបដកិកៈទៀតបដកិកៈហ្នឹងមានប្រសង់ក៏បានមិនមែនប្រសង់ក៏បានឲ្យតែអ្នកសុំសិលចាំមិនបានត្រូវរអ្នកមានសិលអ្នកមានសិលគឺជាអ្នកដែលបរិសុទ្ធស្អាតអាចបំពេញបុណ្យនឹងបានដល់ពេលរនបដិគិអកអ្នកមានសិលញោមនឹងក៏អ្នកមានសិលដែរឃើញទេញោមអានឹងគេហៅថាម៉េចគេហៅថាសិក្ដីបរិសុទ្ធទាំងអ្នកធ្វើនិងបរិសុទ្ធទាំងអ្នកទទួលអាហ្នឹងឯងញោមឯងហើយនឹងបរិសុទ្ធទាំងអ្នកធ្វើបរិសុទ្ធទាំងអ្នកទទួលហ្នឹងកុសលហ្នឹងគឺដឹងថាបានច្រើនហ្មងញាតិញោមអើញាតិញោមណាស់អាហ្នឹងចឹងកុសលហ្នឹងចឹងព្រោះយើងមើលមិនឃើញញោមមើលមិនឃើញអាត្មាក៏មើលមិនឃើញហើយគ្មាននរណាម្នាក់មើលឃើញទេថាបានឬមិនបានតែមានតែតាមព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសំដែងទៅតាមនឹងនៅក្នុងតិរោកុតសូត្រតសង្ឃមហិសុបតតិតាដល់កាលនៅប្រសង់ខ្លះបរិគីអកៈទៅណាទាយិកាណังឧទ្ទិសសេនៈញោមឧទ្ទិសទៅអ្នកឲ្យនឹងឧទ្ទិសទៅអត្តណោអនុមោទនេអ្នកអ្នកស្លាប់ទៅនឹងអនុមោទនានៅពេលដែលញោមឧទ្ទិសទៅតើហើយឧទ្ទិសហ្នឹងមួយទៀតថ្មចង់បញ្ជាក់ប្រាប់ញាតិញោមចោះឧទ្ទិសនៅពេលណាដែលត្រូវឧទ្ទិសដល់អ្នកស្លាប់នៅពេលណាមើលញោមដែលធ្លាប់ឧទ្ទិសឆ្លើយប្រាប់លោកតិចមកលោកនិយាយឧទ្ទិសនៅពេលណាពេលប្រគេនណោញោមខាងនោះថាពេលប្រគេនហោញោមខាងនេះថាម៉េចមើលយាយពេលប្រគេនដូចគ្នាហោមើលយាយក្រោយថាម៉េចយាយកណាក៏អញ្ចឹងដែរនឹងឆាប់ចប់កណាក៏ដូចតានោះដែរពេលប្រគេនដែរពេលប្រគេនឬក៏ប្រគេនហើយពេលប្រគេនហ្មង
អញ្ចឹងអាត្មាគ្រាន់តែប្រាប់ញោមទេកុំអូទឹះពេលលោកសោតព្រោះពេលលោកសោតញោមញោមច្រើនតែទឹះដែរវាហាក់បីដូចជាប្រឆាំងគ្នាមិនលោកសោតអនិច្ចាវតសង្ខារាញោមអូទឹះដែរបាននេះថាម៉េចអញ្ចឹងញោមអាត្មាឃើញញឹកហ่ะឲ្យតែលោកចាប់ផ្ដើមសោតយើងអានេះមាត់ចាប់ផ្ដើមចិត្តអូចដែរធ្លាប់ឃើញដែរញោមហ្នឹងចឹងពេលហ្នឹងមិនមែនពេលឧទ្ទិសទេព្រោះលោកសោតមិនមែនលោកសោតបញ្ជូនឲ្យអ្នកស្លាប់ទេណាញោមឥឡូវសួរដឹកគុណនេះដឹកគុណតាដឹកគុណក្មេងបោះច្រើនច្រើនប្រសាធនណាមួយដែលសូត្រឲ្យអ្នកស្លាប់សូត្រប្រៅទៅបញ្ជូនដល់អ្នកស្លាប់ហ្មងណាញោមទេលោកចាស្លាប់បោះនៅណេះគេលោកមានធនណាសូត្រឲ្យអ្នកស្លាប់យកហ្មងណាអាយ៉ាដេហមយ៉ាណោមអីអេយ៉ាណោមឥឡូវមកវិភាគឥឡូវតាធរបាំងសកលពាក្យថាបាំងសកលបានតែយករបស់ដែលគេអត់ប្រកាន់ទេដាច់អាល័យហើយបាំងសកលយកតែអញ្ចឹងនៅក្នុងចង្កោមនៃធរបាំងសកលហ្នឹងគឺបច្ចៈថាធនហ្នឹងគឺរបស់ដែលអត់មានអាល័យអញ្ចឹងដល់ពេលញោមឲ្យសូធរហ្នឹងហើយតែញោមឲ្យហើយសូដែរបើញោមមិនតាន់ឲ្យអត់សូដែរនិយាយឲ្យចឹងហ៎អត់និយាយប្រគេននិយាយឲ្យមកឆាប់យល់ណាអញ្ចឹងដល់ពេលញោមឡើងប្រគេនចង្ហាន់ប្រគេនស្អីស្អីហើយសោតដែរបើញោមអត់តាន់ឲ្យទេអត់ខ្ចីសោតហេតុអីចង់បញ្ជាក់ប្រាប់ញោមថាព្រោះរបស់នេះញោមឈប់អាល័យហើយសាដកមកកញ្ចប់បច្ច័យ4 10ដុល្លារស្លាដកមកកញ្ចប់បច្ច័យ4 20,000ស្លាដកមកកញ្ចប់បច្ច័យ4ប៉ណ្ណេះហើយចង្ហាន់ហើយអីហើយគឺនៅស្ដាយទៀតអត់នៅស្ដាយទៀតទេមកវិញញោមអត់ស្ដាយហ្នឹងបាទអាត្មាអ្នកគ្នាសូត្របាំងស្គូលហ្នឹងព្រោះញោមលែងស្ដាយហើយមែនទេញោមហាដល់ពេលលោកចាប់ដើមសូត្រអវិជ្ជាបច្ចយាសង្ខារាសង្ខារាបច្ចយាឲ្យញោមមកទឹះដែរទើបខ្មោចម៉ែខ្មោចវារហអាធោបញ្ជូននឹងអត់ឃើញអវិជ្ជាបច្ចយាសង្ខារាសង្ខារទាំងឡាយកើតមានព្រោះបច្ច័យគឺអវិជ្ជាពលគឺសេចក្តីល្ងងឃើញហើយនេះសង្ខារបច្ចយាវិញ្ញាណវិញ្ញាណកើតមានព្រោះបច្ច័យគឺសង្ខារវិញ្ញាណណបច្ចយានាមរូបੰងនាមនឹងរូបកើតមានព្រោះបច្ច័យគឺវិញ្ញាណនាមរូបបច្ចយាសលាយតនាយតនាកើតមានព្រោះនាមនឹងរូបសលាយតនាបច្ចយភសៈភសៈនឹងការប៉ះពាល់កើតមានព្រោះអយតនៈភសបច្ចយវេទនាវេទនាកើតមានព្រោះភសៈវេទនាបច្ចយតណ្ហាតណ្ហាកើតមានព្រោះវេទនាតណ្ហាបច្ចយបាទេណបាទានកើតមានព្រោះតណ្ហាអត់ឃើញកន្លែងណាប្រាប់ថាបញ្ជូននៅខ្មោចទេណាញាតិញោមញោមញោមប្រុសញោមប្រុសអ្នកឆ្លាប់បោះញោមណាឆ្លាប់បោះខ្លះញោមប្រុសមើលសុំលើកដៃមើលញោមអត់ទេអត់មានលើកដៃញោមឆ្លាប់បោះណាបាទមានមួយមានទៀតទេញោមមានទៀតទេជួយសាកសីគ្នាកុំឲ្យថាលោកកាកដាទេខោ
ពួកអ្នកធ្លាប់ដូរឥឡូវយើងសោតដែរអាហ្នឹងគឺសោតនេះមិនមែនពេលដែលលោកសោតញោមបញ្ជូនបន់ឲ្យអ្នកស្លាប់ទេលើអីញោមសោតឲ្យញោមស្ដាប់ព្រោះញោមឈប់អាឡ័យហើយគឺនៅស្ដាប់អាដឹងហើយលែងមានអាឡ័យទៀតទេមែនទេញោមអើទៀតដែរអ្នកគៀមមធម្មោនិកមសធម្មោនិចាពីយ៉ាងអេកកលសធម្មោសពះសលោកាសសតិវកាសអេសេវធម្មោយតាអនិយតាតុកតាអនត្តាហើយពេលហ្នឹងញោមថាសូមមកទឹះបន់ឲ្យម៉ែឲ្យឪឲ្យជីដូនឲ្យជីតាអាត្មាឃើញមាត់ហើបហើបតិចតិចហ្នឹងគឺទឹះហើយអាត្មាជួអញ្ចឹងនៅពេលដែលអាត្មាសោតហ្នឹងគឺអញ្ចឹងហើយហើយដល់ពេលប្រែធម៌ទាំងឡាយណាដែលមានឈ្មោះថានិច្ចំទុក្ខំអនត្តាមិនមែនធម៌របស់អ្នកស្រុកតែមួយមួយទេមិនមែនធម៌របស់អ្នកនិគមតែមួយមួយទេមិនមែនធម៌របស់តកូលណាតែមួយមួយទេធម៌ហ្នឹងធម៌របស់មនុស្សប្រអិនទេវតាមាព្រមទាំងអស់គ្រប់រូបណាប្រែអញ្ចឹងអត់ឃើញបញ្ជូនឲ្យអ្នកងប់ទេណាប្រែអញ្ចឹងដូច្នេះរាល់ធម៌ទាំងអស់អត់មានធម៌ណាបញ្ជូនឲ្យអ្នកស្លាប់ទេណាណាអ្នកបញ្ជូនញោមហ្នឹងចេះតែពេលលោកសូត្រមិនអត់ឲ្យបញ្ជូនចុះបញ្ជូនមិនក្រែងញោមថាធម្មគារវៈតាគរុបធោហើយស្ដាប់យល់ក៏ដោយយល់ក៏ដោយគរុបសិនទៅមែនទេញោមណោះណាស់ញោមណាស់ហ្នឹងចុះបើដឹកគុណឯងសូត្រតែបល័យកណាមិនចេះចឹងនៅស្ងៀមសិនទៅកុំមាត់អេកអូចអីទៀតបើអត់យល់នោះស្ងៀមកុំហៅខ្មោចម៉ែខ្មោចឪតឹមស្រួលខ្មោចម៉ែខ្មោចឪឆ្ងល់ទេទីកូនអញអត់ស្ដាប់លោកមកហៅអញនេះអញពងស្ដាប់លោកនេះអីខ្មោចពងស្ដាប់មកនេះកូនដល់ខ្មោចពងស្ដាប់ឪកូនណាឪឪអើយឪម៉ែម៉ែមកលោកសោតឲ្យអញពងសោតទៅហៅអីស្ដាច់ធរលោកសោតអស់ឥឡូវណាញោមណាពេលខ្លះយើងអត់យល់មែនដល់ទីហើយយើងអត់លោកអត់បានប្រែអត់យល់សម័យព្រះនៅវត្តវេលវ័នមានមន់មួយក្បាលនិយាយមន់មន់តាមន់និយាយក្បាលគេមិននិយាយប្រកេះហ្នឹងមែនទេញោមមន់មួយក្បាលរោស៊ីក្នុងវត្តវេលវ័នហ្នឹងប្រធេរៈមួយអង្គលោកចម្រើនអាការៈកម្មដ្ឋានណែលោកចម្រើនហើយមន់ហ្នឹងវាអត់ចេះអត់ចេះធាត់ទេមន់ហ្នឹងណាតែលឺប្រធារៈហ្នឹងចម្រើនកម្មដ្ឋានខន្ធវិភង្គោអាយតនៈវិភង្គោធិតវិភង្គោមន់ហ្នឹងវាលឺអាគោគោក្រោយព្រោះខន្ធវិភង្គោអាយតនៈវិភង្គោធិតវិភង្គោសច្ចវិភង្គោគឺព្រោះស្អែកតោស៊ីក្បែរលោកនឹងទៀតបានលឺអាគោគោនោះឯនេះញោមមាន់ហ្នឹងទៅរស់ស៊ីតែក្បែរលោកនឹងទេចឹកចេណីក្បែរហ្នឹងវាលឺអាគោនឹងវាព្រោះខណ្ឌទៅវិភង្គោអាយតនៈវិភង្គោធិបទៅវិភង្គោហើយទៅរស់ឆ្ងាយអត់បានទេព្រោះបើអត់បានលឺហ្នឹងដូចអត់សុបាយចិត្តណាមាន់ហ្នឹងសួរថាមាន់វាយល់ទេវាអត់យល់ទេវាដឹងតែខណ្ឌវិភង្គោអាយតនៈវិភង្គោប៉ុន្តែវាអត់មានឲ្យអញញ៉ៃអីប្រទេសប្រធារៈនឹងចម្រើនកម្មដ្ឋានអត់មានទៅរំខានទេណារកចំណៃក្បែរណាដល់ក្បែរណាខណ្ឌវិភង្គោអាយតនៈវិភង្គោយល់ទេវាព្រោះថ្ងៃក្រោយមកកើតអាចជំងឺតកោរែក
នៅញោមស្រុកនេះស្គាល់តកោរែកទេចាតកោកាច់តកោកាច់ស្គាល់ទេតកោរែកអត់ស្គាល់តកោរែកទេកោរែកទេតកោកាច់ទេអញ្ចឹងឯងមានឆ្លងគ្នាងាប់អានេះមិនគេថាម៉េចស្រុកនេះថាម៉េចណាកផ្លែកាច់តកោកាច់តកោកាច់ស្រុកខ្មែរហៅតកោហេដឹងត្រូវអត់ទេបើតកៅដូចគ្នាបើយើងតកៅស្រុកលិចនេះតកៅស្រុកបងពិបាកដល់និយាយវាមិនសូវត្រូវគ្នាទេណាអាតកោកាច់តកោហេតកោវាកើតទៅវាងាប់ហ្នឹងបើតែមន់នឹងងាប់មួយចឹងមន់ឆ្លងទៀតម៉ែនេះខ្ញុំកើតអាចជំងឺហ្នឹងងាប់បាត់ខណ្ឌវិភាំងគោអាយតនាវិភាំងគោលែងលឺបាត់ងាប់បាត់អារម្មណ៍វាដកនឹងលោកដកនឹងពាក្យនឹងស្លាប់ពីមន់ទៅទៅកាន់ទេវបុត្របាត់ញោមឃើញទេតែប៉ុណ្ណឹងសោះណាញាតិញោមមើលញាតិញោមញាតិញោមញាតិញោមយើងយកវិភាគមើលមើលឥឡូវតែប៉ុណ្ណឹងសោះឯងញាតិញោមមើលបានទៅទេវបុត្រសោះតែប៉ុណ្ណឹងសោះវាអត់មានអីច្រើនសោះណាញាតិញោមមើលតែបើញោមពេលលោកសោតញោមនៅអាញោកអញ្ញាអត់ព្រមស្ដាប់ដែរបើអត់យល់ហើយអត់ស្ដាប់ហើយអត់ស្ងៀមទេអាហ្នឹងមិនដឹងមិនដែរទេស្មាមិនហ៊ានថាមែនទេញោមមិនហ៊ានថាអញ្ចឹងបានថាចង់ប្រាប់ញោមថាក្រោយបើលោកសោតក៏មកទៅស្ដាប់អាហ្នឹងឲ្យបានសិនមកឲ្យវាចូលក្នុងចិត្តសិនមកចាំចប់ចាំមកទៅដូច្នេះហើយបានអាចារ្យពេលដែលលោកសោតអាចារ្យចាប់ដើមសោតសោតចាប់អាចារ្យសោតសោមជូនមាក់ផាត់មកពីអីលោកសោតចាប់ហើយបានត្រូវទៅហើយដល់វេនយោមកទៅទៅយ៉ាងកែងចេកោសាឡាទៅអ៊ីមេនីបញ្ញកម្មទៅយេកេជាខតកៅទៅក៏ប្រកែសោតទៅទៅព្រោះព្រះអង្គប្រសង់លោកសោតចាប់ហើយអញ្ចឹងឲ្យយោមសោតទៅទៅចេះទៅទៅមែនទេញោមញោមយល់យល់ទៅដូចកាច់ទៅកាច់ទៅអាតបោវាស្លូតទៅដោយសារវាតឹងច្រមុះតឹងច្រមុះឈឺកបើចង់អាផ្ដាសាយធំរបស់ញោមបើដល់បានក្បាលមេក្រូមកស្លាស់ចេះនេះស្លាស់ធូនេះហ្នឹងបានតែអីក៏ដល់ឆ្នាំអាត្មាឲ្យតែមានក្បាលមេក្រូឆ្នាំល្អឥឡូវញាតញោមគិតមើលបើលោកសោតញោមសោតដែរបានទេថ្មីអញ្ចឹងបានកលែងខ្លះសុំទោសណាលោកអាចារ្យប្រសង់គ្រប់អង្គលោកអាចារ្យញោមញាតបនគេពុស្ដា7មេដឹងម៉េចទេពុស្ដាហ្នឹងកលែងខ្លះពេលរត់បាត់មុនលោកសោតពុស្ដាហ្នឹងហ្មងដឹងតែលោកអាចារ្យញោមញោមធ្លាប់ជួបអត់ទេរាប់បាទបដាមុននិគុណម្ចាស់សោតអា7មេហ្នឹងកុសលាធម្មេអកុសលាធម្មេនេះចិត្តរាប់បដាអញ្ចឹងណាអគ្រប់7ចប់ងាគេរាប់បាទហើយដែរដល់ល្មើទៅដូចស្ដាយធម7មេហ្នឹងអត់អ្នកស្ដាប់ទេញោមឯងពេលដែលលោកសោតញោមឯនេះដាក់បាទនឹងច្រើនដល់ច្រើនដល់កន្លែងខ្លះគេរៀងគួសំហ្នឹងចាប់ដើម7មេហ្នឹងមុនណាចាប់ដើមកុសលាធម្មាអកុសលាធម្មាចាអើយយកស្លាព្រាមកអើយអស់ស្លាព្រាហើយ
ហើយមិនដួសបាយមកមិនឲ្យតតគ្នាមកហេហូតមកអាជាកតាថាមេអសោខអីចុះចានឯណាអត់គ្រប់ទេហើយលោកចេះតែស្ដែកអាចារ្យហើយនិយាយតាចេះស្ដែកព្រោះថ្លង់ស្ដាប់គ្នាមិនបានស្ដែកដែរមែនទេយល់ទេអញ្ចឹងបើលោកបងសោទេហើយយើងមិនថ្លង់ស្ដាប់មិនបានហើយនេះរាប់បាទផងអានេះស្រែកដាក់អានោះស្រែកដាក់ហើយលោកចេះកោតឡាកោតឡាបញ្ចខន្ធាលប៉ោងស្ាយប៉ិនប៉ិនមេដែរកន្លែងនេះអត់មានណាស្ដាប់លីងអានោះអានាំងអានោះអានាំងរំអស់ឆ្នាំងមុំអស់ចានមុំអស់អ្នកនៅក្នុងរោងបនជូនអ្នកចានចានទៀតហើយយើង7មេនេះកណ្ដៅលោកនេនថ្វាយជួបទៅញយបើប្រឡំប្រឡប់ជឹកគ្រប់គ្រប់7មានណាស្ដាប់យើងផងដែរ13មេហើយចប់ហើយចូលមហាបឋានតេបាទហើយហើយយើងមានដែរចាអត់បានចាប្រដំដែរចាឡៃដល់បុកបាក់បុកបាក់ដែរតែ7ហើយបើម្លឹងម្លឹងបានណា7ហើយហើយធនហ្នឹងអភិធម្មញោមបជាវរបស់ញោមដែរស្ដាប់រឿងកូនសិស្សព្រះសារីបុត្រដែរបជាវនៅនឹងរូងភ្នំហ្នឹងគ្នាមិនហ៊ានលឺមាត់ដោយលឺចម្រើនអភិធម្មទេហើយសັດណាវាធ្លាប់តាញុកអញ្ញាញុកអញ្ញាស្រាប់ថ្ងៃហ្នឹងលឺចម្រើននៅអភិធម្ម7កពីហ្នឹងអូស្ងាត់ឈឹងហ្មងអូស្ងាត់ឈឹងអបនិស័យនៃការបានមកវិញកូនសិស្សព្រះសារីបុត្រហ្នឹងដែលចេះអភិធម្មមុនគេណាញោមតែព្រះសម្មាសម្ពុទ្ធមកពីឋានតាវតឹងវិញបង្រៀនអភិធម្មឲ្យព្រះសារីបុត្រមុនគេអញ្ចឹងបានមាននាមថាធម្មសេនាបតីសារីបុត្រគឺជាអ្នកនាំធម៌ចេញអំពីព្រះសម្មាសម្ពុទ្ធឃើញទេញាតិនោះគឺអភិធម្មហ្នឹងហើយយើងកោសាលាធម្មាកោសាលានេះយកឆ្នាំងអានេះយកចានអានេះយកស្លាបព្រាអព្យាកតាធម្មាអស់បាយអលីងទៀតណាដឹងថាម៉េចណាយទេហងណាណាយយំណានឹងបើយល់ល្អកម្មវិធីមុននឹងនិមន្តលោកសោតហើយអស់ហើយប្រគេនលោកឲ្យលោកសោតយើងនៅស្ងៀមសិនទៅណាយយំណាស្ងៀមសិនទៅមិនបាច់ទៅទេចាំតែលោកឮថាសោមផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនត្រៃនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចទិសនោះសោមជូនមគ្គផលផលទានខ្ញុំបានធ្វើហើយយ៉ាងកញ្ញេគេអ៊ីមីនីបញ្ញាកាមេដោះសោរសោរសោរទិសដោះទិសដោះទិសម៉ានទិសដោះអរប្រកែទិសណាញោមណាណាញោមណាហើយពេលហ្នឹងអាត្មាអត់រំខានញោមទេតែកូនកាលណាយើងសូត្រចប់យើងអត់រៀនខានញោមទេញោមឯងសូត្រអីសូត្រទៅថ្មអង្គុយឆាន់ទឹកឆាន់អីវាធម្មតាអញ្ចឹងទៅអញ្ចឹងដល់អាត្មាសូត្រក៏ញោមក៏មិនត្រូវរំខានអាត្មាដែរនៅស្ងៀមដូចគ្នាមែនទេញោមនៅស្ងៀមហើយស្ដាប់ដោយធម្មៈគោរពណាធម្មៈគារវៈតាគោរពណាដែលអាត្មាប្រាប់ញោមវិញតែមន់មួយសោះដូរបានសម្បត្តិសួរតែបជាវសោះដូរដល់សម្បត្តិព្រះអរហន្តណាញាតិញោមមើលអស្ចារ្យប៉ុណ្ណាទៅញាតិញោមញោមនឹងហៅថាអចិន្ន័កិច្ចកិច្ចដែលត្រូវឲ្យទៅអញ្ចឹងប្រគេនហើយបើថាមិនតាន់ទៅលោកសោតនៅស្ងៀមសិនទៅណាញោមណាហើយចាំលោកសោតចាប់ទៅទៅនឹងគេសោតហើយគេសោតហើយអាចារ្យខ្លះគាត់សោតប្រែក៏សោតបល័យចិត្តតសោតទៅហើយយើងបើអត់ចេះទេទៅយកហ្មងទៅឲ្យម៉ែឲ្យឪឲ្យយាយឲ្យតាឲ្យកូនឲ្យក្មួយឲ្យអាណាណៃនៅជាមួយនឹងងាប់ទៅប្រហែលមួយយោទាំងអស់មកហើយលោកមកភ្លេចអីចឹងទៅហៅមកហៅអស់មក
ឬបើមិនអញ្ចឹងសរុបសូមមកទិសដល់ញាតិរបស់ខ្ញុំសូមញាតិរបស់ខ្ញុំអនុមោទនាដល់នៅសេចក្តីសុខចោះអានោះអត់ចេះធរលីងទេយើងតែប៉ុណ្្នឹងបានទេអានោះបើអត់ចេះសូត្រទេខ្ញុំណាហើយបើចេះសូត្រហើយចេះអានឹងទៀតល្អតែបើមិនចេះសូត្រតែប៉ុណ្្នឹងអ៊ីទាំងវោញាតិណាងហោនតោសុខិតាហោនតញាតិយោតែចឹងញោមឆ្ងល់ទេចុះបើយើងអត់ទៅទិសឲ្យចំឈ្មោះចឹងតិចអត់បានដល់គាត់ទៅនេះកន្លែងហ្នឹងញាតិញាយតិចកន្លែងហ្នឹងពិតមែនមនុស្សយើងម្នាក់មានឈ្មោះមួយឬឈ្មោះពីរហៅក្នុងហៅក្រៅមែនទេញោមចុះសួរតែយើងពេលដែលមកកើតពីពោះម៉ែនឹងមកយើងវិចឈ្មោះនឹងមកអត់អត់ទេណាញោមជួនកកដានេះជួនហ្នឹងក៏ឈ្មោះជីតាដែរនេះអាត្មាវិចមកវិចកកដាមកតាកើតភ្លៀងដោយសារអីបានម៉ែដាក់កកដាកើតខែ7អញ្ចឹងក៏មកកូនអញវាអង្វែងខែក្រៃលោអស់វាឯងទៅដាក់ខែ7ល្មងកកដាហើយប្រែមកដាក់ក្តាមទៀតលោយណាស់កាត់អត់មានស្គាល់ស្រែញោមណាទេក្តាមនេះចូលកន្លែងណាបាក់សតុងកន្លែងហ្នឹងហើយបើអញ្ចឹងមិនន័យថាឈ្មោះយើងជាសពនាមកម្មសិទ្ធតែវាក្រាន់ទៅជាសពនាមតែប៉ុណ្ណោះដល់យើងលះពីលោកនេះទៅលោកខាងមុខស្រាប់តែកើតមួយទៀតវិញឈ្មោះនឹងទៅទៀតទេឥឡូវឧទាហរណ៍ថាឥឡូវញោមញោមខាងមុខញោមញោមប្រុសឈ្មោះអីញោមញោមខុនណាឥឡូវជាតិនេះញោមខុនណាតែជាតិក្រោយញោមមិនមែនឈ្មោះខុនទេណាញោមមែនទេញោមចាំបច្ច័យដនបើយើងនឹកឃើញឈ្មោះអញ្ចឹងចោះប្រែតជាញាតិប្របាទពុមិសាកើ92កាត់មុនឈ្មោះអីខ្លះប្របាទពុមិសាស្គាល់អត់យើងគិតមើលស្គាល់អត់តាំងពីសម័យប្រពុតផុសស័កមកប្រែតដែលស្លាប់ទៅទាំងអស់នោះដែលទៅកើតជាប្រែតហើយមកយំក្បែរវត្តក្បែរវាំងរាជគ្រឹះហើយដល់ពេលទៅធ្វើបុណ្យមួយព្រះហើយទៅឲ្យពួកគាត់នឹងតើប្របាទពុមិសាស្គាល់ឈ្មោះប្រែតនឹងអត់ស្គាល់ឈ្មោះញាតិកា92កាប់អត់ស្គាល់ទេមែនទេញាតិអូនម៉ំពីមិនស្គាល់ហើយបានថាណានាជាញាតិខ្ញុំសូមអនុមោទនាបុណ្យខ្ញុំចោះគេដឹងហើយហៅញាតិហើយនឹងគេដឹងហើយសិតតែញាតិហើយមែនទេញាតិអូនតែបើថាស្គាល់ធំ7សណ្ដានហ្នឹងទៅរាប់អស់ក៏រាប់ទៅរាប់អស់ធំមិនទេបើថាចាំឈ្មោះចេះរាប់រាប់ទៅញោមហៅម៉ំបោះមែនទេញោមណាហើយកុំភ័យដឹងអត់ចំឈ្មោះទេអត់ដល់មិនមែនទេវាអត់តាក់ទងរឿងហ្នឹងទេតែវាមានចំណុចពិសេសដល់ថាមួយឧទ្ទិសជាសាធារណៈមួយឧទ្ទិសជាឯកជនធ្វើបានទាំងអស់ឧទ្ទិសទៅមួយសាធារណៈអត់ស្គាល់ទេ10 20លានជាតិមុនអត់ស្គាល់ទេឲ្យទាំងអស់ញាតិមួយឯកជនម៉ែខ្ញុំឈ្មោះស៊ីសវណ្ណចន្ទរាទីហោហើយខ្ញុំឈ្មោះសាសកិតមយុរាទីហោណាអើបើចាំទឹះទៅនេះញ៉ែទេហ្នឹងតែបើមិនចាំទេអាហ្នឹងតាមដំណើរហ្នឹងទៅវាអត់តាក់ទោរឿងហ្នឹងទេសំខាន់ឲ្យប្រកបអង្គតកណានៅផ្ទះទៅសម្រេចដល់អ្នកស្លាប់ហើយសូមអនុមោទនាហ្នឹងតែប៉ុណ្្នឹងចប់ហើយមានអីទៀតធေါ်ការសំដែងធម៌ទេសនាប្រមាណប៉ុណ្េះលើលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិទាំងអស់
បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កពេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំងទេសពីពាក្យថាស្រវឹងក៏ស្រវឹងស្រវឹងសជើងរវដាក់ស្រើដាក់ងស្រវឹងស្រវឹងមានន័យថាម៉េចស្រវឹងមានន័យថាវង្វេងវង្វេងឬភ័ណ្ឌឬខុសស្មារតីអាហ្នឹងបានន័យថាស្រវឹងឃើញទេញោមមិនមែននិយាយពីស្រវឹងស្រាទេប៉ុន្តែស្រវឹងស្រាក៏គេសរសេរអញ្ចឹងដែរព្រោះតែស្រវឹងវាវង្វេងដូចគ្នានោះតែស្រវឹងក្នុងនេះគឺសំដៅទៅលើការស្រវឹង5យ៉ាងស្រវឹងទី1ហៅថាយោបនមតូគឺស្រវឹងនៅក្នុងវ័យតើទី2អរុខ្យមតូស្រវឹងថាខ្លួនឯងមិនមានរោគទី3ជីវិតមតូស្រវឹងថាខ្លួនឯងមានជីវិតវែងមិនងាយស្លាប់ទី4ឆន្ទៈមតូស្រវឹងពេញចិត្តក្នុងការត្រេកត្រអាលនិងការស្រឡាញ់ទី5ទុច្ចរិតមតូស្រវឹងនៅក្នុងអំពើបាបដោយគិតថាសាងបាបបានលុយអញ្ចឹងអាត្មាទេសពីស្រវឹង5យ៉ាងនេះវាអាចសំគោះហើយណាញោមណាញោមអើយអើយញាតិញោមប៉ណ្ណឹងយើងគិតដល់ដំណងសំគោះហើយព្រោះចម្រើនប្រជញ្ញចង់បានវែងមិនអញ្ចឹងញោមដល់ចង់បានវែងមិនស្រវឹងមែនទេញោមណាចឹងដល់ទេសវិសវងរបស់អង្គទៅកុំបាច់ចាំទេសរឿងចង់បានវែងឥឡូវស្វាលើកចំណុចទី1តាយោបនមតោស្រវឹងក្នុងវ័យស្វាបជាប្រាប់ញោមមិញស្រវឹងប្រែថាម៉េចវងវែងឬក៏ផ្ន់ស្មារតីឬក៏យល់ខុសអញ្ចឹងបានន័យថាស្រវឹងនៅក្នុងវ័យវង្វេងនៅក្នុងវ័យពេលខ្លះវ័យចាស់វង្វេងបែបចាស់ពេលខ្លះវ័យក្មេងវង្វេងបែបក្មេងតើពេលខ្លះវ័យម៉មមុនវង្វេងបែបវ័យម៉មមុនតើអានេះហៅស្រវឹងក្នុងវ័យដល់ទៅយើងនិយាយពីស្រវឹងនៅក្នុងវ័យដូច្នេះវាតេទាញមកដល់ញោមនិងអាត្មាណែដែលធោព្រះអង្គសំដែងហ្នឹងញោមនិងអាត្មាអ្នកទេសហើយអ្នកអង្គុយស្ដាប់ហ្នឹងពេលខ្លះគិតទៅវ័យយើងប៉ុណ្ណឹងក៏មិនតាន់អីណាញោមវ័យប៉ុណ្ណឹងបែបអីបែបមិនទៅណាបែបមិនងាយងាប់វ័យហ្នឹងគិតអញ្ចឹងណាដោយបងទេសនានេះអាត្មាមិនងាយងាប់ព្រោះទៅមិនប៉ុណ្ណឹងឃើញណា
អានឹងវិញខ្ញុំញោមអ្នកស្ដាប់ធម៌ក៏ចឹងគិតដល់វាមិនតាន់អីវាមិនតាន់អីអីវាមិនតាន់ដល់នឹងក៏ឈ្មោះថាវិញដែរណាវងវិញគឺស្វាំងហើយស្វាំងក្នុងវិញហ្នឹងតែពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាវិញទាំង3វិញណាមួយត្រូវតែមានសេចក្តីមិនប្រមាទគ្រប់វ័យឃើញទេញោមញោមអើយអត្តានញ្ចេពយ៉ាងជាយារក្ខយេណាំងសរកតាំងបើដឹងថាខ្លួនឯងជាទីស្រឡាញ់រក្សាខ្លួនឯងឲ្យបានល្អរក្សាឲ្យល្អហើយល្អក្នុងវ័យទាំង3វ័យណាមួយត្រូវតែរក្សាល្អដោយសេចក្តីមិនប្រមាទតាមពិតធរនឹងព្រោះណាណាប្រទេសមួយម៉ោងចប់វិញចាំថ្ងៃក្រោយមុនមកទៀតមកបើទេទៀតបានអស់ពុព្រោះហើយបើតាមថាព្រោះយ៉ាងអត់ចង់ទេចង់អូទុកស្ដាយនៅហ្មងបើឥឡូវវិញក្នុងវិញវិញទាំង3វិញណាមួយបើមិនប្រយ័ត្នទេវិញហ្នឹងក៏ណាស់ឥឡូវវ័យ3មានវ័យអីខ្លះវ័យទី1បឋមវ័យវ័យទី2មជ្ឈិមវ័យវ័យទី3បច្ឆិមវ័យបឋមវ័យវ័យកើតមកដល់ឡមជ្ឈិមវ័យកដាលដល់ឡបច្ឆិមវ័យចុងពោចវ័យចិត្តអស់អស់ពេលវ័យទៅកើតវ័យក្មេងវ័យកដាលវ័យចុងពូចវ័យទាំង3នេះពពុតថាវ័យណាក៏នៅជាមួយសេចក្តីមិនប្រមាទគ្រប់វ័យឃើញទេញោមញោមញោមអីអញ្ចឹងវ័យទាំង3នេះត្រូវតែយើងភ័យគ្រប់វ័យរក្សាគ្រប់វ័យព្រមដឹងថាវ័យហ្នឹងវាតាំងនៅប៉ុណ្ណាទៀតមិនដឹងថាបឋមវ័យរត់ដល់មជ្ឈិមអីអត់មិនដឹងថាមជ្ឈិមនឹងដល់បច្ឆិមអីអត់ហើយតែមកធ្លាក់មកដល់បច្ឆិមហ่าហ្នឹងចប់ហើយអស់អីនិយាយគ្នាពីដើមគេចែកវ័យអញ្ចេះអាយុ100ឆ្នាំសត្វលោកគេថាពីកើតមកដល់អាយុ33អានឹងបឋមវ័យពី34ទៅដល់64មជ្ឈិមវ័យពី64ដល់កន្លែងងាប់បឋមវ័យតែឥឡូវអត់អាចបែងអញ្ចឹងបានទេណាបែងបានទេព្រោះកាលនោះបែងអាយុ100ឥឡូវអាយុមានដល់100ទេណា100រកបានមួយមួយហ្នឹងញោមនេះឥឡូវរកបានច្រើនជាងគេ60 7080ហ្នឹង8ហ្នឹង8រៀងតឹងបន្តិចហ្នឹងដូចយ៉ាប់ហ៎ទាញមុខទាញក្រោយទាញមុខទាញក្រោយតែ6ហ្នឹងក៏យ៉ាប់ដែរណាញោមណាអង្គុយអីអត់មានដាក់គូតមកមុនរេក្បាលចុះមុនអាហ្នឹងដូចអ្នករាវមីនរាវអស់ហើយបានដាក់គូតមកទៅស្រួលទេណាញោមណា
ហើយដល់ទៅរាវអស់ហើយបានចាប់ដើមទម្លាក់មកហើយទម្លាក់ដូចអបេអូមែនទម្លាក់គូតមកមុនដូចកាលនៅបឋមអវ័យណាញោមដោះមែនទេញោមដល់ឡបច្ឆមអវ័យចាប់ដើមទម្លាក់ក្បាលមកមុនអត់ទម្លាក់គូតមកមុនដូចកាលមុនហើយដល់ឡើងវិញមែនឡើងលេងហ្នឹងឯណាសរេរេអត់ឡៃឡើងរេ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 ស្ទាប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 ដល់ឡើងមកវិញស្មើឡើងក្បាលមុនឡើងគូតមកមុននេះមែនទេយាយដល់ឡើងគូតមកមុនហ្នឹងមែនឡើងក្បាលមកមុនហ្នឹងឡើងសតើរេមករកឡៃឆ្លត់ហ្នឹងបានធីងឡើងលើមកបានឡើងរួចហ៎ព្រមឯអត់រួចទេចឹងបានថានេះត្រូវចាំថាកុំសវឹងក្នុងវ័យថាអញអត់អីវ័យណាក៏អីដែរណាញោមណាលើហើយញោមបឋមវ័យមជ្ឈមវ័យបឋមវ័យបានសម្ដែងជាមួយនឹងពោធិរាជកុមារតាធូនហ្នឹងមើលពោធិរាជកុមារដែលពោធិរាជកុមារហ្នឹងមិនមានកូនសោះមិនមានកូនសោះចង់បានកូនទៅដល់ទៅឆ្លងប្រាសាទទៅក្រាលអាសនៈកំរាលនឹងនៅមុខប្រាសាទឲ្យពុទ្ធយាងមកពុទ្ធមានជាប់ណាពុទ្ធជន់មានកូនពុទ្ធដឹងថាអត់មានកូនអត់ជាប់ទៅបានសួរព្រះត្រង់ត្រង់បបិទ្ធព្រះអង្គហេតុអីបានខ្ញុំព្រះអង្គអត់កូនព្រះអង្គត្រាស់ថាមនាលពោធិរាជកុមារបានជាអត់កូនកាលពីជាតិមុនពីអ្នកប្តីប្រពន្ធហ្នឹងលេខសំពៅចែនដែនដែនមកទៅកោះមួយដល់ទៅហ្នឹងកោះមួយអត់អាហារហូបចុកចេះចាប់កូនសត្វមានជីវិតហ្នឹងស៊ីទាំងរស់ទាំងរស់ហ្នឹងទៅដើម្បីចង់ឲ្យរស់ជីវិតខ្លួនឯងស្លាប់ទៅទៅនរោរួចពីនរោបានមកកើតមកអត់ដែលមានកូនសត្វបានសំចឹងបានប្រហែលថាវ័យទាំង3វ័យណាមួយកុំប្រហែសតែប្រហែសធ្វើបាបក្នុងវ័យណាមួយគឺវារត់តាមយើងមែនទេញោមញោមចឹងវ័យទាំង3វ័យណាក៏យើងស្រឡាញ់បុណ្យដែរណាញោមណាស្រឡាញ់បុណ្យដែរហេស្រឡាញ់តែអ្នកនៅបំដុំនេះណាអ្នកលើកៅអីអត់មានណាស្រឡាញ់លេដុំនេះស្រឡាញ់តែបុណ្យចេះលើកៅអីអបែរឡាយតែពួនកអស់ទៅខ្ញុំលើកៅអីស្រឡាញ់បុណ្យដែរស្រឡាញ់បុណ្យដែរណាបុណ្យបូកនឹងបុណ្យมันត្រូវបាត់ឯបាបនោះគួបិទมันត្រូវបើឃើញណាចឹងវ័យនឹងកុំស្រវឹងនៅក្នុងវ័យណាញោមណាឥឡូវដូចញោមណាញោមចម្រើនបច្ចុប្បន្នណាវ័យញោមនឹងទាំងពីរហ្នឹងឯងញោមមើលសុំមើលឈ្មោះម្ដងទៀតឈ្មោះញោមហៅឈុនហើយនឹងមាសមាសតងដូចញោមមាសតងញោមមាសទីញោមមាសទូតអីគឺថាវ័យនេះវ័យអីហើយញោមវ័យទីប្រមាណទីប្រមាណមិញមាន3វ័យមិញឥឡូវនេះញោមមើលមុខគ្នាមកវ័យទីប្រមាណហើយ
វេទី2ហ៎ស្មាថាមិនទី2ទេ3ហ៎ពីអីទៀតមកនេះហើយនោះ3អើយជាបន្តអាស្មាវេទីម៉ាត់វេទីម៉ាត់វេទី2ហ៎អីស្មាវ័យទី1ចង់វ័យខ្លួនឯងនេះចង់ស្រវឹងក្នុងវ័យបាទបានបុរាណលោកថារសៀលទុនទៀបឈប់រស៊ីឈ្មោលញីរៀបស្មើដើរជើង3ឥឡូវនៅជើង2តិចទៀតជើង3ហើយ3ហ្នឹងហើយឥឡូវចាំហើយបុជនចាំហើយថាម៉េចដើម្បីចង់ឲ្យបានអាយុនឹងវែងតែអាត្មាដល់លំទេសនាមិនព្រមធ្វើម៉េចឲ្យញោមអាយុវែងមកប្រាប់ថាកុំវែងក្នុងវ័យមិនចេះដូចគុណគឺប្រាប់ញោមនៅទោះបីអាយុប្រមាណក៏ដោយសេចក្តីស្លាប់វានៅក្នុងនឹងដល់រហូតតែញោមផ្លាត់តែមិនតិចប្រុសហើយពុទ្ធព្រះអង្គត្រាស់ថាសេចក្តីស្លាប់នៅខាងមុខគ្រប់គ្រប់ប្រាតមែនទេញោមដែលលើដែលលើលោកសោតស្លាប់នឹងនៅខាងមុខគ្រប់គ្រប់ប្រាណនៅមុខយើងនឹងស្លាប់នៅពួកយើងនៅខាងមុខយើងនឹងហ្នឹងឯងអញ្ចឹងមិនត្រូវរស់ដោយសេចក្តីប្រមាទទេក្នុងវ័យទាំង3វ័យណាមួយកុំវង្វេងក្នុងវ័យអាយុចិត្តហើយគេថាអ៊ំដូចមិនចង់ជឿថាចិត្តទេនេះស្មានតាហាយហ្នឹងចូលតាមគេតើហើយពូខ្ញុំតាចាស់អាយុច្រើនតាក្មេងក្មេងពូខ្ញុំអាគេទៅសើអំឡែតឯងចូលមកតានេះមិននិយាយនៅពួនកោះហ្នឹងទេណាបើប៉ុណ្ណឹងចឹងហាទី2អរោគ្យមគ្គតោស្រវឹងថាខ្លួនឯងអត់មានរោគចឹងញោមកុំភ្លេចឲ្យសោះថារូបកាយយើងនេះសតតែជាសម្បុកនៃរោគណាញោមណាហ្នឹងហើយសតតែជាសម្បុកនៃរោគបរិជីណមិតាំងរូបាំងរូបហ្នឹងគឺជាសម្បុករបស់រោគបាទសម្បុករបស់រោគឃើញមំមួនឃើញមំតំពេលហើយអញងាយតាណាទេមិនបាច់បបួលអញធ្វើបន់ធ្វើទៀនចាំមើលតិចទៀតចាំរៀងទុំតិចទៀតចាំបបួលអញពេលខ្លះមមតំអារឹងប៉ឹងអាមមមុនហ្នឹងប្រុសមុនអ្នកឈឺទៅទៀតក៏ថាបានណាញោមណាហើយម្នាក់យើងសិតទៅសិតតែមានរោគញោមមកសិតមានរោគតាជឿអត់ជឿថាមានរោគឯងមកនោះសិតមានរោគអ่ะញោមលើកអីជឿអត់អីស្ងាត់ម៉ោង5នេះកុំអាស្ងាមជឿថាមានរោគសិតមានរោគអាឡូវបើភាពជាក់ស្ដែងញោមគាត់ទៅផលិតនៅឲ្យប៉ែតផលិតឲ្យបើមានរោគមែនទេញោមឯរោគមួយទៀតរោគជាប្រចាំចាក់ក៏រោគគោរោគកើតក្នុងភ្នែកសោតរោគគោរោគកើតក្នុងត្រចៀកឃានរោគគោរោគកើតនៅច្រមុះជីវហារោគគោរោគកើតមាត់
កាយរោគគោរោគកើតក្នុងកាយមិនមែនកើតក្នុងគោទេតើចឹងសត្វតរោគទាំងញោមអាត្មាសត្វរោគហើយយើងមើលយើងថាយើងវាលោយ៉ាងណាសត្វតរោគតាភ្នែកវាមិនតាន់ឈឺបើភ្នាក់ឡើងបើមិនលុបមុខទេសើអាចភ្នែកលើណាហ្នឹងរោគរោគលាក់ភ្នែកមែនទេញោមភ្នែកជាច្មោះមាត់សត្វតរោគហើយនៅក្នុងកាយនេះក៏សត្វតរោគដូច្នេះដែលឲ្យថាកុំវង្វេងនៅក្នុងខ្លួនឯងថាមិនមានរោគនេះណាគឺខ្លួនយើងសត្វតរោគណាញោមណាគ្មានអវ័យមកតាមគ្មានអវ័យរឹងមាំបើរាប់ណាចេញផុតវត្តដាក់នេះបានរឹងមាំបើនៅក្នុងវត្តដាក់នេះគឺមិនរឹងមាំឡើយមែនទេញោមនាងម្នាក់ឈ្មោះនាងរូបណន្ទារៀងនាងរូបណន្ទាហ្នឹងកូននាងកូនតមីមកឯកូនតមីហ្នឹងប្អូនសិរិមហាមយាហ្នឹងតមកគ្រូបណន្ទាហើយនឹងពពុទ្ធត្រូវបងប្អូនបកើតម្ដាយខុសគ្នាឪពុកតែមួយក្រំថាម្ដាយនាងរូបណន្ទានាងកូនតមីឯកូនតមីហើយសិរិមហាមយាបងប្អូនបកើតរូបណន្ទានេះស្អាតណាស់រូបស្អាតណាស់ស្រឡាញ់រូបថ្នមរូបសម្អាតរូបយ៉ាងណាក៏គិតតែខ្លួនឯងជាមនុស្សដែលស្អាតតែគាត់ណាស់ចង់ឃើញពពុទ្ធបងប្រុសនឹងតាំងទៅបោះម្ដែលបានជួបដឹងពពុទ្ធនឹងរូបរាងព្រះអង្គយ៉ាងម៉េចទៅហើយនាងរូបបណ្ណន្ទាណាបងប្អូនជាមួយនុននោះញោមមានស្គាល់រឿងរ៉ាវនឹងដែរដែលលើដែរដែលលើលោកទេដែរអត់ដែរទេអូតិចលោកភូជាជឿដែរទៅអត់ដែរលើសោះហ្មងនុនណូនុននោះបងប្អូនរូបបណ្ណន្ទានុនណូតែថ្ងៃការព្រះទៅចូលរួមការនុនអូហើយมันព្រះអង្គឲ្យនុនកាន់បាតមិននុនកាន់តាមព្រះនោះហើយប្រពន្ធនឹងផ្ដាំប្ដីតាបងអើយញាប់មកវិញណាបងអូននៅចាំបងនេះធ្វើម៉េចបើហ៊ានប្រកែកព្រះទៅឲ្យកាន់បាតកាន់ទៅចាំមើលដល់លបងមុខបែបព្រះហើយយកហើយបាទនឹងវិញព្រះមិនយកទៅទៀតតាមឲ្យទៅដល់វត្តក៏កាន់បាទឲ្យព្រះទៅដល់វត្តព្រះសួនមិនឯងបួសហ៎អត់ហ៊ានប្រកែកទៀតបួសប៉ណ្ណឹកប្រពន្ធនោះប្រពន្ធថ្ងៃការផងឃើញទេញោមមានដែលលើរឿងហ្នឹងដែរដែលលើដែរដែលលើដែរដល់ពេលព្រះឲ្យបួសបួសឲ្យមានរៀនធោះឯណានឹកប្រពន្ធហើយនន់ឯងព្រះមិនចដូនមិនបកើតមែនទេញោមឲ្យតែមួយម៉ែខុសគ្នាហើយចាំមកនោះចេះមិនចាំមកកូននាងកោតមីមានរូបណន្ទាឲ្យនុននឹងប្រោរូបណន្ទាស្រីហើយ
នន់នៃរូបណន្តានឹងត្រូវបោះទៅបកើតព្រះឲ្យតែមួយម៉ែម៉ែពីរយល់ទេខ្ញុំយល់យល់យល់ហើយដល់ទៅពេលបោះហើយមានបានរៀនធំហើយណាបើខ្លាចបងផងអីផងបងប្រមូលបោះដែរនឹកនាងប្រពន្ធនោះនឹកអូយនឹកយថាបាយយ៉ាងប្រវត្តមាននាងធិតមត្តមេវេតាំងក៏អត់បានរៀនយថាវរិវហាបូរាក៏មិនរៀនអត់សតសពបសពូនចែកបានព្រះហើយទៅជួបមនាលនុនមិនក៏សពបសពូនម្ល៉េះតាំងពីបុះហើយនឹងនុនណាមានរឿងអីហ្នឹងអានិយាយត្រង់មកព្រះសួរឆ្លើយត្រង់មកបបិទ្ធព្រះអង្គនឹកប្រពន្ធណាចឹងចង់សឹកវិញហ៎ចង់ព្រះអង្គហើយចង់សឹកវិញចឹងបួសណាមានអារម្មណ៍ថាចង់បួសខ្លាចព្រះអង្គព្រះអង្គថាឲ្យបួសបួសទៅអាឥឡូវសឹកក៏សឹកទៅប៉ុន្តែមុនសឹកចាំទៅទៅទស្សនាជាមួយតថាគតនៅតាវតឹងម្ដងឯតទស្សនាហើយចាំមកវិញសឹកក៏សឹកទៅណាអីទេទៅជាមួយតថាគតទៅព្រះនាំទៅទស្សនាឋានតាវតឹងណាញោមញោមអើយញោមអត់ដឹងទេកាលនោះមិនទៅមួយព្រះខណ្ឌថាទៅមួយព្រះអង្គបើបាត់ពីនឹងទៅនោះដល់តាវតឹងនោះស្ាប់ដល់អាផ្លូវចូលទៅកន្លែងនាងទេពធីតាមានស្វាមួយនឹងតាមគម្ពីរព្រះហថាកថាធម្មបទលោកថាពុទ្ធៈនិមិត្តផងនិមិត្តស្វាមួយនឹងផ្លូវបើស្វាស្វាស្អាតណាញោមនំឃើញស្វាហ្នឹងហើយព្រះអង្គតោះទៅមុខទៀតតែទៀតទៅដើរទស្សនាតាមវិមានបោះនាងទេពធីតាទេពធីតាខ្លះក៏ឃើញព្រះចុះមកថ្វាយបង្គំទេពធីតាខ្លះក៏នៅលើវិមានបានឃើញព្រះចុះមកហោហែដើម្បីជួបព្រះសម្មាសម្ពុទ្ធបាទញាតិញោមអើយអើយញាតិញោមដល់ទៅពេលមើលមកចាប់សັບគ្រប់អស់ក៏ចុះមកឋានមនុស្សវិញដល់តែចុះមកឋានមនុស្សវិញឥឡូវនរឯងតថាគតសួរទេប្រពន្ធនាងជនៈបត្យកល្យាណីហើយនឹងទេពធីតាដែលយើងទៅមើលបាញ់មិញហ្នឹងមួយណាស្អាតជាងដល់នុនឆ្លើយថាម៉េចទេអូយនាងទេពធីតានោះស្អាតណាស់ព្រះអង្គអូស្អាតជាងនាងជាអ្នកបត្យកល្យាណីហ្នឹងទៅទៀតហាក់ជឿគេថានឹកនាងហ្នឹងដែរអូយដឹកអីមុខនាងហ្នឹងមិនបានតែស្វាយើងជួបមិញផងហ្នឹងឃើញទេញោមអូកើតទៅប្រុសសាហាវហ៎ញោមណាញ៉ែនអើយអើយញ៉ែនអូដល់ថាអញ្ចឹងយើងដូចចង់ឆ្អែតដែរណាអាឥឡូវនរណៃចង់បាននាងទេពធីតាហ្នឹងឯង
ថាចង់បងព្រះអង្គចង់ចាំតថាគតឲ្យប៉ុន្តែឥឡូវបដិបត្តិធម៌នេះសិនទៅបើបដិបត្តិធម៌នេះហើយជួបហើយនាងនឹងជួបហើយខំផងបដិបត្តិតាមព្រះណាញោមដើម្បីឲ្យតយកនាងនោះធ្វើជាប្រពន្ធពីខោទាំងឡាយលើកឡើងតអូនននតាមពិតទៅខំមែនខំអីទេខំដើម្បីចង់បានទេពអប្សរនោះទេគ្មានតែចង់បានរួចចាក់ទុកទៅអៀនយូរទៅអៀនណាញោមពីខោទាំងឡាយនិយាយចឹងខំប្រឹងបដិបត្តិប្រឹងចម្រើនកម្មដ្ឋានប្រឹងទៅបានសម្រេចព្រះអរហត្តផលជាព្រះអរហន្តបានចូលនៅពីនបានលែងត្រឡប់វិញបដហើយឃើញទេញោមឥឡូវនិយាយរឿងបណ្ណន្ទាសិនឃើញព្រះចង់ជួបព្រះណាស់តែឮតែព្រះទេសពីរឿងរូបជាអសពរូបជារបស់ស្អុយរលួយចឹងអត់ជួបទេតែថ្ងៃមួយទៅឮតែព្រះមកទេប្រឡំទៅអង្គឯងអត់ស្លៀកពាក់ជាពនាងស្លៀកពាក់អីទេដូចបរិស័ទធម្មតាដើម្បីទៅឃើញព្រះវរកាយម្ចាស់បងផងដល់ទៅដល់ព្រះលោកដឹងថារូបបណ្ណទាមកអញ្ចឹងព្រះអង្គនិមិត្តនាងស្អាតម្នាក់នៅបក់ផ្លិតព្រះអង្គខ្ញុំអត់មានណាឃើញរូបបណ្ណទាមួយទេក្រៅពីនោះអត់មានអ្នកឃើញពុទ្ធនិមិត្តណាខ្ញុំណានាងនោះមើលមានមើលព្រះណាមើលនាងស្អាតនោះអពុគេធ្វើម៉េចបានស្អាតជាអីទៅទៀតថាអីនោះវាស្អាតដល់ទៅមើលយូរទៅព្រះអង្គដាក់រិទ្ធបន្តិចចាស់បន្តិចយូរទៅចាស់បន្តិចយូរទៅចាស់បន្តិចយូរចាស់បន្តិចចាស់សោះក្រុមឆ្អឹងហ្មងទៅបានរូបបណ្ណន្ទាហ្នឹងភ្ញាក់ខ្លួនរូបគេស្អាតចុងបញ្ចប់ដល់ប៉ុណ្ណឹងចាស់រូបអាញ់ចឹងរូបកាយនេះវាជាសម្បុកនៃរោគទេចុងក្រោយវានៅសល់ត្រឹមតែធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ក្រោយមកបានសុំព្រះអង្គបួសព្រះអង្គបញ្ជូនទៅបុស្សវិខោណីទៅបានសម្ដែងព្រះអរហន្តីទៀតណាញោមញ៉ែនអូចឹងបើបញ្ជាក់មកវិញថាកុំស្រវឹងតែខ្លួនឯងមិនមានរោគណាញោមណាចឹងគ្មានអីមកមុនទេខំប្រឹងព្យាយាមធ្វើបុណ្យកុសលអាចធ្វើទៅបានធ្វើទៅសំបន្តិចអំពើល្អណាញោមណាឮហើយញោមហើយបើយើងចេះតែតម្រន់តាមរោគដែលបុកកន្ទ្រាននៅបញ្ចខណ្ឌនេះយើងចេះតម្រន់តាមបញ្ចខណ្ឌនឹងណាស់វេទនាណាស់គ្មានធ្វើអីកើតទេញោមតិចទៀតទៅវាបុករុកយើងអង្គុយក៏កើតអង្គុយក៏ឈឺជាកែអញដើរក៏យ៉ាប់អាដេកក៏យ៉ាប់អាហូបក៏យ៉ាប់តិចទៀតណាញោមឥឡូវមិនតាន់អីម៉ានទេនៅហូបកើតទេតិចទៀតចាំមើលតិចទៀតហូបក៏យ៉ាប់អាជុះក៏យ៉ាប់អាដេកក៏យ៉ាប់អាដើរក៏យ៉ាប់អាអង្គុយក៏យ៉ាប់ទៅបណ្ដឹងថាអោបញ្ចខណ្ឌនេះហើយជាសម្បុកនៃរោគមែនយល់ទេញោមចឹងមិនត្រូវស្រវឹងឡើយណាញោមណាមួយទៀតជីវិតមេតោទី3ស្រវឹងថាខ្លួនឯងមិនងាយស្លាប់ណែអាហ្នឹងថាខ្លួនឯងមិនងាយស្លាប់អត់អាចទេណាញោមណាទៅទីបានហើយសុំឲ្យបានអាយុ120សុំឲ្យអាយុដើម100សុំអាយុដើម120
សុំបានអាត្មាក៏សុំបានដែរសុំឲ្យបាន1000ឆ្នាំចាំងាប់ប៉ុនសុំតែបានតែប៉ុណ្្នឹងបាទលឺសលេងវាមិនបានមកដូចអាពិតហ្នឹងណាខ្ញុំមែនទេខ្ញុំសាប់ពីទៅយកវិវិចចន្ទុសុំឲ្យរូបតំពោះរបស់អ្នកជាសះស្បើយទៅជាមិនជាអាត្មាមិនដឹងបើសោតតែចឹងសពរោគវិញសន្តុសុំរួចតង្គួររបស់អ្នកជាសះស្បើយទៅមេតេបវៈថ្មន្តរាយយកអន្តរាយកំបីមានដល់អ្នកឡើយចុះបើយើងអ្នកប្រភេទអន្តរាយឲ្យគេថាកំឲ្យអន្តរាយដល់មានដល់អ្នកឯងហ្នឹងឯងអ្នកប្រភេទខ្លួនឯងទេធ្វើម៉េចមែនទេញោមសុខីទីឃាយកោបវៈសុំឲ្យអ្នកជាបគុលមានសេចក្តីសុខមានអាយុវែងដឹងមានមែនទេញោមអត់ប្រភេទធសុខផងហើយពរដើម្បីជាការលើកទឹកចិត្តឲ្យសុបាយចិត្តតែបើញោមមិនធ្វើឲ្យសុខផងធ្វើម៉េចបានសុខសុខនរណាគេឲ្យគឺសុខខ្លួនយើងតែឲ្យតាញោមមែនទេញោមជឿជឿអត់មានអ្នកឲ្យទេសេចក្តីសុខក្រៅពីខ្លួនយើងណាញោមណាតើអញ្ចឹងកុំវង្វេងតែខ្លួនឯងមិនងាយស្លាប់សេចក្តីស្លាប់នៅខាងមុខយើងតាល់តែរូតតាល់តែប្រឹងតាល់តែកុំប្រមាថកុំធ្វេសប្រហែសអំពើល្អដែលអាចធ្វើទៅបានឆ្លៀតបានធ្វើកុំចាំដល់មានដល់ថ្ងៃណាមានទេញោមណាចាំមានចាំធ្វើបន់អត់ដល់ថ្ងៃណាមានទេយើងមែនទេញោមសួរអ្នកមានគេថាមានបើឯងមានអត់នៅតើអត់មានផងអ្នកមានណាពួកពាក្យថាមានអត់អត់មានទេបើតារាបណានៅតែស្រីឃ្លានការចង់បានតារាបនោះពាក្យថាមានមិនមានឡើយព្រោះយើងនៅក្នុងស្រុកដែលដាច់ដាបដោយតណ្ហាតណ្ហាគឺជាអ្នកបញ្ជាយើងឲ្យយើងត្រេកត្រអាលឲ្យយើងចង់បាននៅតែចង់បានគឺនៅតែក្រលហេមលហាមទៅដែរនឹងបឋិជនហ្នឹងណាញោមតើតែបើឈប់ចង់គឺបានន័យថាយើងប្រកាសជាមានអារម្មណ៍ថាគ្រប់ហើយតែបើនៅតែចង់គឺអត់ទាន់គ្រប់ទេមែនទេញោមនឹងទី3ទី4ទី3មែនទី4ទេទី4ឆន្ទៈមតោស្វឹងព្រោះស្រឡាញ់ណែឡៃនេះទៀតស្វឹងព្រោះស្រឡាញ់វងវែងព្រោះស្រឡាញ់ញោមលោកយាយវិសាខាគាត់មានចៅស្រីម្នាក់ចេះអូយចេះឲ្យស្លាប់ហ្នឹងញោមយាយវិសាខាមានចៅស្រីគាត់ចេះនោះចេះតែស្លាប់ដល់ទៅពេលស្លាប់យំអូយយំបាសកាវិសាខានោះណាយំណាយំព្រោះស្រឡាញ់ចៅស្រីនោះដើរទៅព្រះដើម្បីកាត់បងសេចក្តីសោកព្រះអង្គសួរមនាលបាសិកាហេតុអីបានទឹកមុខជោកដោយទឹកភ្នែកផ្ទៃមុខហ្នឹងបើពិតព្រះអង្គចៅស្រីជាទីស្រឡាញ់របស់ខ្ញុំព្រះអង្គស្លាប់ស្ដាយណាស់ព្រះអង្គអើយចេះណាស់ឆ្លាតណាស់ល្អណាស់ព្រះអង្គលោកសួរចុះបើនៅក្នុងសាវត្ថីនេះមនុស្ស7កោតអ្នកចុះបើសិនជាម្នាក់ម្នាក់មានចរិតរឹកពាដូចចៅស្រីរបស់បាសិកាយោទេយោយោ7កោតហ្នឹងជាចៅខ្ញុំព្រះអង្គទៀតខ្ញុំព្រះអង្គយោបានព្រះអង្គត្រាស់ថាមនាលបាសិកា
ចៅតែម្នាក់យំម្លឹងចុះចៅ7កោតអ្នកយំយ៉ាងណាទៅពេលស្លាប់ឃើញទេញោមញោមដឹងយល់អត់ទេយល់យល់អត់ទេដឹងអាទេសដែលខ្លួនថ្មហ្នឹងព្រោះថ្មតាទេព្រោះថ្មឯងមកដល់ព្រោះឯទេខ្លួនឯងព្រោះបើចៅមួយយំប៉ុណ្ណឹងចុះចៅដល់7កោតហ្នឹងយំមិនមែនទេនឹងសេចក្តីຕົកណាបានព្រះអង្គត្រាស់ថាពេលមកតោជាយតិសោកោពេលមកតោជាយតិប្រយ៉ាងពេលមកតោវបមុតតសណដ្ឋិសោកោកតោប្រយ៉ាងភ័យកើតមកពីសេចក្តីសេចក្តីស្រឡាញ់ឃើញទេសោកកើតមកពីការស្រឡាញ់បើអត់ភ័យអត់សោកស្រឡាញ់អត់មានទេឃើញទេញោមអញ្ចឹងឆន្ទៈមគ្គតោវង្វេងព្រោះការស្រឡាញ់មកអំពីស្រឡាញ់ហើយបានយើងវង្វេងគិតថានេះល្អណាស់មានតែអ្នកនឹងទេក្រៅពីនឹងអត់មានទេមកអំពីសេចក្តីស្រឡាញ់នឹងវងុបពេកចឹងទៅបានធ្វើឲ្យយើងវាវង្វេងធ្វើអីមិនកើតមិនចឹងហ្នឹងញោមដល់ស្រឡាញ់ចៅមួយនឹងខ្លាំងពេកទៅចៅផ្សេងផ្សេងអត់ឃើញក្នុងកាយភ្នែកទេហើយបើចៅមួយនឹងស្លាប់កើតទុកដោយសារតែចៅមួយនឹងល្អណាស់ប៉ិនសួរចៅមិនប្រមាណចៅនៅសល់30នាក់ទៀតប៉ិនតែចៅមួយហ្នឹងល្អជាងគេបើងាប់ទៅអាហ្នឹងហ្មងចៅ30នាក់ទៀតងាប់យើងរុបយំតងាប់មុនចៅទៀតអញ្ចឹងបើកាត់បង់ការស្រឡាញ់ខ្លះនោះសោកក៏មិនមានហើយនឹងសេចក្តីភ័យក៏មិនមានអញ្ចឹងតើឲ្យយើងយល់អំពីឆន្ទៈមគ្គតោវង្វេងព្រោះតែការស្រឡាញ់ឃើញទេញាតិញោមស្រវឹងព្រោះតែការស្រឡាញ់ទី5ទុច្ចរិតមគ្គតោស្រវឹងព្រោះអំពើបាបឥឡូវសប្តាហ៍នេះគេច្រើននិយាយចឹងធ្វើបាបបានលុយធ្វើបន់អស់លុយធ្វើបាបបានភ្លាមភ្លាមអត់ដូចអត់មានឃើញបាបដាក់ឲ្យផលអាក្រក់ផងធ្វើបន់ធ្វើរហូតអស់តែលុយដូចមិនឃើញមានអីផងវង្វេងហើយឃើញទេញោមអាក្រក់ថាជាល្អសថាជាខ្មៅហើយឃើញទេញោមណាចឹងវង្វេងព្រោះគិតថាអំពើបាបធ្វើហើយដូចមិនឃើញបានបាបអីទេត្រង់ហ្នឹងហៅថាវង្វេងណាហៅថាស្រវឹងណាលើកអីញោមបាបធ្វើភ្លាមមិនតាន់បានផលភ្លាមកុំអាលអតែបាបមិនដែលចោលយើងទេបុណ្យធ្វើភ្លាមមិនតាន់ឲ្យផលភ្លាមកុំអាលភ័យបុណ្យមិនដែលចោលអ្នកធ្វើបុណ្យទេដាំលហុងថ្ងៃហ្នឹងស្រោចទឹកថ្ងៃហ្នឹងព្រមបេះថ្ងៃហ្នឹងវាមិនបានទេថែទាំតិចទៅដាក់ជីខ្លះទៅដល់ដើមលហុងហ្នឹងវាធំវាផ្លែហើយចុះដាំថ្ងៃហ្នឹងព្រមបេះថ្ងៃហ្នឹងបេះអីមិនយ៉ាងហ្នឹងញោមអញ្ចឹងបើដាំលហុងថ្ងៃហ្នឹងចាំហូបលហុងទៅទីផ្សារសិនមកបើចាំទៀមទាពីដើមលហុងដែលទៅដាំថ្ងៃហ្នឹងអត់បានផ្លែទេមែនទេញោមតែទៅទីផ្សារសិនមកតាមហូបទិញផ្សារសិនទៅតែថែអានេះផងទិញអីហូបទៅចង់បានលហុងទិញផ្សារសិនមកនៅពេលដែលលហុងនេះធំហើយផ្លែឈប់ទិញផ្សារហើយបានផលពីលហុងដែលបានមកពីណាបានមកអំពីអ្វីដែលញោមខំប្រឹងដាំខំប្រឹងថែនឹងហើយមែនមែនញោមយល់ដល់ពេលយើងប្រឹងធ្វើបន់អត់ឲ្យផលក្លោកចិត្តគេនោះឃើញធ្វើតែបាបធ្វើបាបប៉ុន្តែមានទៅឯងធ្វើបន់ក្រទៅកុំអាលភ័យកុំអាលបឋមណាស់ញោមណាបន់ឲ្យនឹងបាបមិនដែលចោលញាតញោមទេញោមឆ្លាញ់បាបនៅតែរត់តាមញោមញោមឆ្លាញ់បន់នៅតែរត់តាមញោមព្រោះបុរាណខ្មែរថា
3ក្នុងខ្លួន4ក្នុងសាច់អា1កាត់ផ្ដាច់អា2រត់ទៅតាមចឹងអា1កាត់ផ្ដាច់ហ្នឹងគឺងាប់ងាប់កាត់ផ្ដាច់2រត់តាមគឺបនហើយបាបរត់តាមយើងចឹងកំភៃកំភៃខ្លះវាអត់ទៅតាមទៅតាមរត់ទៅណាក៏ទៅតាមហេតុអីកម្មុណាវត្តតិលោកោសត្វលោកប្រព្រឹត្តតាមកម្មកម្មង្សតេវិភេចតេយៈតិទាំងហើយណបណៃតតាយៈកម្មតែងបៃចែកសត្វឲ្យថោកទាបឲ្យថ្លៃធូរកម្មសកោមហិកម្មតាយេតោកម្មយោនិកម្មបន្ធុកម្មបដិសារណោយ៉ាងកម្មង្ករេសាមិកល្យាណង្វិបបបកង្វិតស្សតាយេតោបវិសាមិកម្មជាកំណើតកម្មជារបស់ខ្លួនកម្មជាផៅពងកម្មជាទាយាតកម្មជាមរតកសត្វលោកប្រព្រឹត្តយ៉ាងណាកម្មតែងតែបៃចាត់ចែកសត្វឲ្យថោកទាបឲ្យថ្លៃធូរទៅតាមការប្រព្រឹត្តរបស់សត្វលោកសូមអនុមោទនាចឹងសវឹងមាន5ហ្នឹងណាញោមណាទី1យោបណមេតោសវឹងក្នុងវ័យទី2អរោគ្យមេតោសវឹងតាមមានរោគទី3ជីវិតមេតោសវឹងនៅក្នុងជីវិតថាមិនងាយស្លាប់ទី4ឆន្ទមេតោសវឹងនៅក្នុងការស្រឡាញ់និងទី5គឺទុច្ចរតមេតោគឺសវឹងនៅអំពើបាបថាធ្វើបាបមិនឃើញទទួលផលបាបអញ្ចឹងសូមស្ដាប់ដោយពិចារណាណាញាតិមិត្តណាសូមអនុមោទនាការសម្ដែងធម្មទេសនាប្រមាណប៉ុណ្ណេះលឺលោះវ៉ាខាត់យ៉ាងណាសូមអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបស័កញោមញាតិសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាហាយ៉ាងសង្កេតអ្នកសមត្ថធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំងព្រះសារីបុត្រនិងព្រះមុខកលៀនណាកាលដែលមិនទាន់បានសាងភ្នោះជាបព្វជិតក្នុងសាសនាពិសេសគឺព្រះសារីបុត្រលោកនៅជាឧបទេសៈឈ្មោះពីដើមកូនបោះចវាយស្រុកឧបទេសក្រៀមនិងព្រះសារីបុត្រព្រះមុខលៀនឈ្មោះកោលិតៈកូនបោះច្បាយស្រុកកោលិតៈក្រៀមដូចគ្នាតែអ្នកទាំងពីរហ្នឹងគឺបានន័យថាជាមិត្តភក្តិរួមគ្នាហ្នឹងយូរឆ្នាំយូរជាតិដែរគ្រប់ជាតិសិតតែសន្សំបារមីដើម្បីឲ្យបានជាអក្សាវៈស្ដាំឆ្វេងប៉ុន្តែកាលដែលមិនតាន់បោះចូលចិត្តធ្វើអីរួមគ្នាឧទាហរណ៍ក្នុងពិធីមហោស្រពនៅនឹងឧបទេសក្រៀមអញ្ចឹងទៅនាំគ្នាទៅទាំងបរិវារទាំងអីទៅពិធីទៅពិធីនៅកោលិតៈក្រៀមនាំគ្នាទៅកោលិតៈក្រៀមអញ្ចឹងទៅហើយមួយឆ្នាំនឹងមានពិធីម្ដងតែតែណាត់គ្នាទៅមើលលខោនឧបទេសៈក្រៀមនិងកោលិតៈឧបទេសៈនិងកោលិតៈហ្នឹងហើយទៅមើលលខោនរាល់តែឆ្នាំនឹងតែខិតនោះតិចដល់ទៅពេលដល់ឆ្នាំទៅមើលដល់ឆ្នាំទៅមើលអាឆ្នាំដែលមិនទាន់មានឧបនិស្ស័យអត់គិតទេអត់សូវចាប់អារម្មណ៍ទេអាឆ្នាំដែលអត់មានឧបនិស្ស័យធម្មតាធម្មតា
ដែលឆ្នាំដែលមានឧបនិស្ស័យទៅមើលលខោនឆ្ងល់មកអារាល់ដងអត់ឆ្ងល់ទេញាតិញោមធម្មតាទេដូចញាតិញោមធ្លាប់មើលរឿងភាករឿងស្អីស្អីហ្នឹងតួមិនក៏មិនសូវឆ្ងល់ទេហ្នឹងហើយតែដល់ពេលត្រូវឆ្ងល់ឆ្ងល់ទាំងអស់គ្នាមកហ្នឹងវិស័យរបស់ព្រះអបទេសៈនិងកោលិតៈហ្នឹងអញ្ចឹងដល់ក្នុងឆ្នាំដែលគាត់ត្រូវឆ្ងល់ដែលលោកត្រូវឆ្ងល់ថ្ងៃហ្នឹងមើលលខោនរួមគ្នាអញ្ចឹងសាបលោកឆ្ងល់ថាចុះតួឯងទៅឯណាទៅហើយមិនបានតួឯងមកសំដែងលើកនេះទៅជាតួថ្មីទៅវិញណែហើយតួម៉ែលើកមុននោះទៅឯណាទៅហើយបានទៅជាតួម៉ែផ្សេងទៅវិញមិនបានយកតួឯងមកដាក់តួម៉ែយកតួម៉ែទៅដាក់តួយាយអញ្ចឹងអ្នកគេមើលផងគ្នាហ្នឹងគេថាអើយលោកប្រុសអើយតួឯកហ្នឹងបើឲ្យសម្ដែងទៀតលែងសូវសមហើយព្រោះចាស់ហើយឯតួម៉ែហ្នឹងក៏ម៉ែលែងសមហើយបានដាក់ទៅជាតួយាយនោះអញ្ចឹងឥឡូវតួឯកហ្នឹងគេឲ្យធ្វើតួម៉ែម្ដងហើយតួក្មេងក្មេងលែងលើមុនហ្នឹងឥឡូវគេឡើងតួឯកម្ដងអញ្ចឹងវាត្រូវបដូរផ្លាស់វាមិនអាចលេងដដែលបានទេព្រោះតួសម្ដែងទាំងអស់ហ្នឹងត្រូវចាស់ហើយដោះដូរតួសពមើលថ្ងៃហ្នឹងព្រះឧបទេសៈនិងកោលិតៈហ្នឹងមើលដូរតួទាំងអស់ហ្នឹងខ្ញុំឆ្នាំមុនមើលដូរទេបើអត់ចាប់អារម្មណ៍ឆ្នាំនេះចាប់អារម្មណ៍ដូរតួទាំងអស់តើបានលោកវិភាសាគ្នាក្រោយពេលមើលលខោនចប់លោកថាចាស់ឥឡូវយើងមើលមួយឆ្នាំម្ដងហើយតួគេដូររហូតហើយចាស់អ្នកមើលយ៉ាងម៉េចអ្នកមើលដូរដែរឬក៏អត់បើតួគេដូរម្លោះអ្នកមើលក៏ត្រូវតែដូរដែរដូរដូចគ្នាអញ្ចឹងក៏គិតថាប្រហែលតួឯងគង់ទៅដើរតួម៉ែឪប្រហែលតួម៉ែឪកុំទៅដើរតួយាយតាហើយចុះអ្នកមើលរាល់តែឆ្នាំហ្នឹងយើងអត់ចាស់អត់អីប្រែប្រួលអីទេអញ្ចឹងយើងក៏ត្រូវតែដោះដូរដូចតែគ្នាយើងត្រូវតែចាស់យើងត្រូវតែវិវត្តទៅដូចគ្នាភ្ញាក់ខ្លួនដោយសារមើលលខោនហ្នឹងតែញោមព្រះឧបទេសៈនិងកោលិតៈណាញោមព្រះមោគលានិងព្រះសរិយបុត្រណាណាស្រុករបស់ព្រះឧបទេសៈហ្នឹងនៅចិត្តសកលវិទ្យាល័យនាឡន្ទាដែលញាតិញោមទៅឥណ្ឌាហ្នឹងឃើញហើយកន្លែងហ្នឹងស្រុកហ្នឹងដល់ទៅពេលភ្ញាក់ខ្លួនហ្នឹងបានពិចារណារឿងនោះពិចារណាខ្លួនឯងតើបើរឿងដោតួយើងក៏វាខុសពីមុនដែរវ័យរបស់យើងក៏ខុសពីមុនដែរក៏បដិញ្ញាគ្នាថាយើងមិនអាចនៅជាអញ្ចឹងបានទេឃើញណាព្រោះនៅអញ្ចឹងវានៅតែប៉ុណ្្នឹងអស់តែពីចាស់ទៅគឺឈឺហើយហើយរួចតែពីឈឺស្លាប់ទៀតហើយអត់មានតណ្ហារួចទេមែនប៉ុណ្្នឹងអញ្ចឹងឥឡូវយើងមានតែស្វែងរកការ
ត្រាស់ដឹងដើម្បីឲ្យរួចចាកអំពីវត្តដាក់ទុកនេះពីអ្នកហ្នឹងធ្វើកតិកាសញ្ញាគ្នាអញ្ចឹងហើយបើនរណាមួយឃើញនៅមុខកធពន្លឺនៃបញ្ញាចូលប្រាប់គ្នាមុននាំរឿងនោះមកប្រាប់ផងក៏ប្រាជ្ញាគ្នាទៅបោះនៅក្នុងចម្ពោះទ្វីបកាលនោះល្បីតែគ្រូសញ្ជ័យទេសញ្ជ័យបរិពាជក់ហ្នឹងហើយអញ្ចឹងទៅបោះជាមួយនឹងគ្រូសញ្ជ័យទៅតែល្បោះមិនបានយូរប្រមាណក៏រៀនចប់ត្រៃវេទអស់នៅក្នុងសំណាក់គ្រូសញ្ជ័យហ្នឹងទៅក៏សួរថាលោកគ្រូតើមានចំណុចណាមួយដែលធ្វើឲ្យរួចចាក់ទុកដែរឬក៏អត់កម្រិតនៃការសិក្សារៀនសូត្រហ្នឹងនៅមានបន្តទៀតឬអត់គ្រូថាទេបើនៅបន្តមានតែធ្វើគ្រូបន្តទៅហ្នឹងហើយអត់អាចឡើងទៅណាទៀតទេតើចេះហើយមានធ្វើគ្រូបរៀនគេទៀតហើយបន្តទៀតហើយហ្នឹងហើយអញ្ចឹងអត់មានអីហោះទៅណាតណីទៀតទេអត់មានឡើងទៅដល់ណាទៀតទេមានតែបើចេះប្រហែលគ្រូធ្វើគ្រូបន្តបរៀនសិស្សបន្តទៅប៉ុណ្ណឹងដល់ហើយលោកវិភាសាគ្នាអញ្ចឹងវាចូលធ្លងអាដដែលមើលលខោនដដែលនោះអស់តួថ្មីដោតួអស់តួចាស់ដោតួថ្មីយើងចេះនៅមើលដដែលនោះមានអីដល់តែចាស់នៅឡើងតួមកនោះមើលទៀតទៅនៅតែប៉ុណ្ណឹងដដែលអញ្ចឹងក៏គិតថានឹងចាក់ចេញអំពីសំណាក់គ្រូសញ្ជ័យហ្នឹងឯងញ៉ឹងឃើញទេចេញអំពីសំណាក់គ្រូសញ្ជ័យហ្នឹងដើម្បីស្វែងរកការត្រាស់ដឹងរួចចាក់ទុកដំបងឡើយព្រះឧបទេសៈនេះលោកចេញដំណើរស្វែងរកសាស្ត្រាណាដែលសំគួរនឹងបួសជាមួយហើយនឹងរៀនសូត្រជាមួយនិយាយអំពីព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទើបតែបានត្រាស់ដឹងថ្មីថ្មីដែរកាលនោះមានពធរៈ5ព្រះអង្គដែលហៅថាបញ្ចវគិ្គយ៍ភិក្ខុព្រះអញ្ញាកោដញ្ញៈព្រះផត្តយៈព្រះវបៈព្រះអសិជិនិងមហានាមហ្នឹងដល់ពេលព្រះអសិជិនេះជាព្រះអរហន្តណាលោកនិមន្តបណ្ឌបាទក៏និមន្តបណ្ឌបាទព្រះសរិបុត្រនោះគឺព្រះឧបទេសៈលោកឃើញព្រះអសិជិហ្នឹងឃើញនិមន្តបណ្ឌបាទតាមស្រុកតាមភូមិអញ្ចឹងលោកឃើញទេណាបុះនេះដូចជាចម្លែកខុសគេឃើញអញ្ចឹងញាតិញោមឃើញទេឃើញស្លៀកពាក់អញ្ចឹងបើកាលណាអត់ដែលមានអ្នកណាស្លៀកពាក់អញ្ចឹងឃើញរៀងប្លែកចាស់មែនទេញោមដូចញោមឥឡូវញោមនៅរោងបន់អត់ប្លែកទេព្រោះធម្មតាបើពួកអាត្មានេះប្លែកដែរដូចលោកអាចារ្យថាអង្គនោះដូចឆ្លប់ឃើញមកពីកាលមុនស្លៀកពាក់អញ្ចឹងឥឡូវស្លៀកពាក់អញ្ចឹងមានតែចាប់អារម្មណ៍តែស្គាល់អីមែនយ៉ាងហ្នឹងញោមអាត្មាក៏អញ្ចឹងដែរសារអាត្មាស្លៀកពាក់កៅញោមមើលឡើងស្គាល់ហើយមើលម្លេះអីដូចឆ្លប់ឃើញអាអូលោកកាកដាបែបសឹកហ៎សឹកហ៎អឺសឹកហ៎ស្លៀកពាក់អញ្ចឹងបើឥឡូវដូចនៅលោកអញ្ចឹងលោកអញ្ចឹងណាដល់ឡព្រះអសិជីហ្នឹងលោកនិមົດបានបាត់ស្លៀកពាក់បែបអញ្ចឹងខ្លុំអញ្ចឹងកោតងោលអញ្ចឹងហើយនិមົນបានបាត់ព្រះឧបទេសៈឧបទេសៈហ្នឹងលោកតាមមកតាមមើលលោកម្ចាស់អស់នេះ
បោះចំពោះសាស្តាណាដល់ហើយសំណាក់គ្រូណាមើលទៅដូចជាសគុតសគមមើលទៅដូចជារំទុំឯងនៅក្នុងសំណាក់គ្រូសេចក្តីដូចមិនអញ្ចឹងគ្រូដូចមិនបានបរៀនអញ្ចឹងចឹងនេះចំពោះសាស្តាណាក៏ដូចជាសគុតសគមត្រង់ភ្លឹងអញ្ចឹងញាតិញោមមើលមកលោកមើលតែតម្ដងត្រង់ភ្លឹងហ៎ញាតិញោមញាតិញោមអើយញាតិញោមលឺអីអីខ្លាចតែលឺម្ដុំនេះនេះអត់មីក្រូអត់សូវលឺនេះលឺអីញោមលឺអីញាតិញោមមើលមកលោកមើលរៀងត្រង់ភ្លឹងហ៎ហ៎តាដូចថាដូចអត់មានអញ្ញាអញ្ញៃអីណាញាតិញោមអត់ត្រង់ទេអូនិយាយមើលអត់ត្រង់បាទអត់ទេនិយាយរឿងកាយវិការការដើរការនិយាយកាអីវាដូចអត់ដូចប្រសក់ញាតិញោមមានអារម្មណ៍គិតតែអញ្ចឹងហ្នឹងសំបីតែឥឡូវពីរអង្គនេះទៅបោះបានប៉ុន្មានថ្ងៃ3 4ថ្ងៃថ្ងៃគាត់ស្លាប់ហ្នឹងឥឡូវបើមើលតែពីរអង្គនេះមិនទាន់ថាចេះធေါ်អាអីច្រើនទេសួរទៅបានយថាបាយយ៉ាងបាន4មេប្របាក់អាចុងក្រោយហ្នឹងថាមិនត្រូវពីម៉ោងនេះប្របាក់បរិញ្ញាព្រោះចេះតែអង់គ្លេសប្របាក់អពអាស្មាអកណាណាមានតែយេសអូខេអូខេយេសអូខេតែតែតំបោះបើសិនតែយើងគិតមនុស្សកាលមុនឯមនុស្សឥឡូវឃើញផ្លែកផ្លែណាញាតិញោមមើលផ្លែកផ្លែកណាមែនទេញោមណែអញ្ចឹងបានន័យថានៅពេលដែលឧបទេសៈឃើញអសច្ចិនឹងអញ្ចឹងដែរដូចគ្នាហើយណាមួយវាអត់ដែរឃើញបព្វជិតអញ្ចឹងផងតាំងពីដើមឡើយមកអត់ដែរឃើញបព្វជិតអញ្ចឹងផងអញ្ចឹងឧបទេសៈតាមរហូតលោកតបិនបាទនៅណាតាមចម្រើលោកម្ចាស់អង្គឡើងឈប់នៅកន្លែងណាតាមយាយតាមលបមើលតាមមើលកាយវិការតាមមើលអរិយាប័ត្ររបស់លោកហ្នឹងឃើញស្រឡាញ់ហ្មងយាយដល់ពេលព្រះហស្សជីលោកបណ្ឌបាទសពគ្រប់លោកមកឆាន់បានចាហាន់វាកន់មកទៅលោកក៏ឈប់ឆាន់ឆាន់ចាហាន់ហើយក៏មិនតាន់សួរដែរឲ្យលោកឆាន់ទៅឆាន់ទៅហើយសពគ្រប់បានឧបទេសៈហ្នឹងចូលទៅសួរបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំកណាបើគិតទៅតាមលោកម្ចាស់យូរហើយតែឥឡូវសួរហើយឃើញលោកម្ចាស់ទទួលទានចង្ហាន់អីសពគ្រប់ហើយតើលោកម្ចាស់បួសនេះបួសក្នុងទិសដៅអ្វីឃើញទេហើយសាស្តារបស់លោកម្ចាស់បង្រៀនលោកម្ចាស់ថាយ៉ាងម៉េចបានជាលោកម្ចាស់ស្រឡាញ់ពេញចិត្តចូលទៅបោះនៅក្នុងសំណាក់សាស្តានោះនឹងសួរព្រះអសច្ចិញាតិញោមហ្នឹងហើយអសច្ចិហើយនឹងអចិតៈកុំច្រឡំតិចច្រឡំគ្នាមួយអចិតៈមួយអសច្ចិណាលោកចាស់ស្លាប់លើដែរអសច្ចិគឺបានន័យថាបញ្ចវគិយហើយក្នុងចំណោម5អង្គហ្នឹងគឺអសច្ចិ1ដល់អចិតៈគឺតួអង្គព្រះសិអាមេត្រីហើយអញ្ចឹងឯងកុំច្រឡំគ្នាព្រោះអសច្ចិលោក
សុគតហើយលោកព្រះនិព្វានអាចកើតទេប៉ុន្តែអាចិតនៅកើតព្រោះត្រូវត្រាស់ដឹងជាព្រះសិអាមេត្រីនៅកាត់នៅអស់សាសនាពុទ្ធនេះផងអញ្ចឹងអាចិតនិងអាចិតនិងអសជិខុសគ្នាណាញាតិញោមណាចាំមើលថ្ងៃណាតនេះយ៉ាងទេឲ្យស្ដាប់រឿងអាចិតឥឡូវរវល់ទេនេះហើយតើតើបានអសជិលោកតបថាយេធម្មាហេតុបពវាទេសង្ឃហេតុងតថាកតោទេសញ្ចយោនិរោធោចអេវង្គវាទីមហាសមណោនឹងលោកឆ្លើយតបជាមួយនឹងឧបទេសៈភាសាខ្មែរតធរទាំងឡាយអណាមានហេតុជាដែនកើតតថាគតលោកពោលនៅហេតុនៃធរទាំងឡាយនោះផងនឹងពោលនៅសេចក្តីរំលត់ព្រមទាំងអបាយជាគ្រឿងរំលត់នៅធរទាំងឡាយនោះផងព្រះមហាសមណៈជាគ្រូអាត្មាព្រះអង្គមានវាទៈពោលយ៉ាងនេះជាប្រក្រតីអញ្ចឹងអាត្មាជ្រះថ្លាជាមួយព្រះមហាសមណៈរបស់អាត្មាឃើញទេញោមមនុស្សដែលមានឧបនិស័យដូចគេយកស្អីទៅចោះទៅប៉ះជាមួយនឹងផ្លែល្ហុងអញ្ចឹងញោមប៉ះបន្តិចទៅចេញជ័រណាដាក់បន្តិចមកចេញច្រោកមកដល់ទៅមនុស្សមានឧបនិស្ស័យក្រាន់តែលើកតែប៉ុណ្ណឹងធัวទាំងឡាយណាមានហេតុជាដែនកើតព្រះតថាគតលោកពោលនៅហេតុនៃធัวទាំងឡាយនោះនឹងពោលនៅសេចក្តីរំលត់ព្រោះអបាយជាគ្រឿងរំលត់នៅធัวទាំងឡាយនោះព្រះមហាសមណៈជាគ្រូរបស់អាត្មាតែតែពោលអញ្ចឹងឯងបាទអាត្មាជ្រះថ្លាណាតែពោលអញ្ចឹងឯងឃើញទេញោមស្ដាប់តែប៉ុណ្្នឹងញាតិញោមបានសោតាមួយផ្លេតណាញាតិញោមមួយផ្លេតនោះពេញច្រាឥឡូវប្រសាសនាគង់នៅឯណាព្រះអសជិលោកថាងឥឡូវប្រសាសនាលោកគង់នៅឯណេះគង់នៅណោះអញ្ចឹងអ្វីដែលចង់ទៅណាញោមបានប៉ុណ្្នឹងចេះប៉ុណ្្នឹងហើយយល់ប៉ុណ្្នឹងហើយចាក់ធ្លុះនៅសេចក្តីហ្នឹងយករឿងហ្នឹងទៅប្រាប់ដល់ឧបទេសៈដល់កោលិតាកោលិតៈស្ដាប់បន្តប៉ុណ្ណឹងបានសោតាបន្តគ្នានឹងទៀតឃើញទេខ្ញុំលះបងគ្រូសញ្ជ័យចោលចូលមកបួសក្នុងសំណាក់ព្រះពុទ្ធសាសនាណែយកព្រះបរមសម្ពុទ្ធជាគ្រូឃើញទេអញ្ចឹងក៏បានសាងពុទ្ធនោះក្រោយមកបានសម្រេចព្រះអរហត្តផលព្រះសារីបុត្រគឺឧបទេសៈនោះឯងដែលឈ្មោះថាសារីបុត្រញាតិដូនឆ្ងល់ទេពីដើមឈ្មោះឧបទេសៈតែក្រោយមកមិនបានហៅសារីបុត្រសារីបុត្រដែលគេហៅហ្នឹងមកអំពីម្ដាយរបស់លោកឈ្មោះនាងសារីដែលនាងសារីបុត្រហ្នឹងប្រហែលតែកូនដែលឲ្យគេហៅថាកូនរបស់នាងសារីចាំភាសាខ្មែរដែរអញ្ចឹងកូននាងសារីអញ្ចឹងបានគេកូនរបស់នាងសារីតាដែលគេស្គាល់នាងនឹងច្បាស់ជាងគេហ៎កូននាងសារីតាណែអូកូននាងសារីតាណាបើនេះថាគេហៅអញ្ចឹងញាតិញោមដល់ពេលអញ្ចឹងបុតនឹងគឺប្រហែលតែកូនហ្នឹងអញ្ចឹងគេហៅថាសារីបុតគឺបើនេះថាកូនរបស់នាងសារីនាងសារីហ្នឹងជាប្រពន្ធរបស់វង្គន្តៈព្រាមហើយវង្គន្តៈជាឪពុកព្រះសារីបុតសារីព្រាមណីជាម្ដាយរបស់ព្រះសារីបុតចឹងដល់បោះគេហៅថាព្រះសារីបុត្រព្រោះជាបុត្ររបស់នាងសារីយល់ទេញោមចឹងបានជាអគ្គសាវក
ស្ដាំក្នុងសាសនាឃើញណាព្រះមោគលានដែលស្ដាប់បន្តពីពួកម៉ាក់មិញនេះខ្ញុំឈ្មោះកោលេតៈហ្នឹងណាស្ដាប់បន្តពីពួកម៉ាក់មិញនេះគឺព្រះប្រទេសសាសទៅប្រាប់មិញណាប្រទេសសាសទៅប្រាប់មិញណាក្រោយមកបានបូជាព្រះអគ្គសាវកឆ្វេងហ្នឹងហើយឈ្មោះថាព្រះមហាមោគលានឯកោលេតៈហ្នឹងគឺហៅតាមស្រុកព្រោះឪជាច្បាយស្រុកឪច្បាយស្រុកកោលេតៈក្រៀមគេហៅកូនរបស់កោលេតៈក្រៀមហ្នឹងកូនរបស់ច្បាយស្រុកហ្នឹងអញ្ចឹងខ្ញុំតែឈ្មោះរបស់លោកគឺព្រះមោគលានឃើញទេខ្ញុំអញ្ចឹងទាំងពីរហ្នឹងសន្សំបារមីដើម្បីបានត្រាស់ឲ្យរួចចាក់ទុបព្រោះជាបុគ្គលដែលបានយល់បានដឹងដោយព្រះធម៌ដែលហេតុនឹងបច្ច័យច្បាស់លាស់ស្មាក្រណលើកជាឧបមាមួយដើម្បីបញ្ជាក់ជូនញោមថាដំបងឡើយកើតចេញពីមើលលខោននឹងហ្មងឥឡូវយើងមើលរឿងដែលសំដែងរឿងដែលលេងគឺវារឿងហ្នឹងវាពាក់ព័ន្ធមួយរឿងយើងហ្មងជីវិតហ្មងគេហៅថាលខោនរបស់ជីវិតមែនទេញោមអញ្ចឹងឥឡូវយើងពងលេងលខោនលខោនសំដែងពិតតែសំដែងលេងលេងមិនតាន់ប៉ិតទេព្រោះយាក់ជិះម៉ូតូដប់មកទេបើតាមបើរឿងប៉ិតយាក់មកអត់ជិះម៉ូតូដប់ទេណាយាក់ខ្លាំងណាស់យល់ទេអើបើតួស្ដាច់ពេលខ្លះគាត់ជិះម៉ូតូមកទេពាក់អាវធម្មតាប៉ុនបាត់មកសន្ទុះចេញមកគាត់ស្ដាច់បណ្ដាយមានសេនាប្តីហែហោមជាបរិវារចប់រឿងកាលណាជិះម៉ូតូផ្ទះវិញធម្មតាចានឹងរឿងពិតទេរឿងសំដែងរឿងហ្នឹងរឿងសំដែងឃើញទេញោមរឿងសំដែងអ្នកក្ផ្លុកក្ផ្លែងចេញមកគឺឲ្យសើចបងហើយមើលទៅគាត់ដូចអត់មានខ្វល់ទេប៉ុន្តែរឿងខាងក្រៅគាត់ជាពាក់ធនាគារច្រើនណាស់ប៉ុន្តែគាត់ត្រូវតែទួក្ផ្លែងត្រូវចេញមកត្រូវឲ្យគេសើចចឹងហ្មងមើលទៅដូចអត់មានកង្វល់ទេប៉ុន្តែគាត់ទៅមានអ្នកស្លាប់ហើយអីចឹងបងប្អូនគាត់អីចឹងទីហោះណាទួកំសត់ទំត្រូវបានដី20ម៉ឺនដុល្លារបើចេញមកយំលោតមកតួឯកបាននេះតែមនុស្សដែលវាស្អាតទាំងអស់ណាតួឯកមើលទៅគេអាណិតគេស្រឡាញ់អូមិនគួរណាទៅធ្វើបាបគាត់ប៉ុន្តែនៅខាងក្រៅជេរគេហុយសំពងតែដល់ចូលលេងគេអាណិតគប់ពួកគ្នាគេស្រឡាញ់គប់ពួកគ្នាដូច្នេះបាននេះតែរឿងលខោនលេងគឺជារឿងសំដែងមែនទេញោមយ៉ាងណាមិញជីវិតនឹងក៏ជារឿងសំដែងដែរណាញាតិញោមជីវិតញោមហើយជីវិតអាត្មាហ្នឹងរឿងសំដែងដែរណាមិនមែនរឿងពិតទេណាញោមមែនទេញោមមិនអាត្មាថាអញ្ចឹងមកអំពីលខោនជីវិតហើយនឹងលខោនសំដែងហ្នឹងវាអត់ខុសគ្នាពេលខ្លះយើងជួបជុំគ្នាឃើញទេឥឡូវដូចញោមចិនសរនហ្នឹងអញ្ចឹងកាលពី40ឆ្នាំមុន30 50ឆ្នាំមុនយើងមិននៅជុំគ្នាមែនទេញោមហើយវាសំណាវាសំដល់វ័យនឹងវានៅជុំគ្នាសបាយក្អាកក្អាយមានកូនមានចៅមានភរិយាមានអីវាសំតែមិនតាន់ចប់ទេត្រូវតែនៅលេងរហូតវាសំអញ្ចឹងហ៎ញោមតែធ្វើម៉េចបើលខោននឹងត្រូវលេងវាត្រូវមានរឿងបញ្ចប់អញ្ចឹងមែនទេញោមណាមែនទេញោមហើយដូចញោមមិនក៏មិនមែនតួអញ្ចឹងហ៎មុខមិនមែនតួអញ្ចឹងហ៎មុខនេះកាលពីមុនបើ18 19តួឯងជិះមុខណាប៉ុន
ដល់ទៅលេងវាជ្រុលមកឥឡូវទូនិយាយវិញហើយមែនទេខ្ញុំទៅទូឯងកើតទៀតទេអត់ព្រោះរឿងហ្នឹងគេសំដែងអញ្ចឹងបើនេះមិនមែនរឿងប៉ិតទេបើរឿងប៉ិតញោមនៅតែស្អាតរហូតហ្នឹងមែនទេញ៉ែខ្ញុំតែរឿងនេះល្ខោនជីវិតត្រូវជាការសំដែងដូចនេះឯងណាញ៉ែខ្ញុំណាណាញោមណាឥឡូវនៅត្រឹមយាយទេម៉ាក់យាយតិចទៀតខ្មោចម៉ាក់យាយឥឡូវនៅតួឯងហ្នឹងគឺតួសំដែងហ្នឹងគឺសំដែងត្រឹមម៉ាក់យាយឬម៉ែចាស់ឬម៉ែយាយណាញាតិញោមណាឬក៏អាចទៅមុខតិចទៀតទៅម៉ាក់យាយទួតដល់អស់វិញហ្នឹងខ្មោចយាយហើយចប់ហើយលែងអីនិយាយទៀតហើយមែនទេញាតិញោមណាអាហ្នឹងគេហៅល្ខោនវាមិនមែនរឿងប៉ិតទេឥឡូវយើងដូចគ្នាណារបស់របរដែលខំប្រឹងទាំងអម្បាលម៉ានវាបានត្រឹមតែមកកំដរជីវិតយើងមករយៈពេលតែប៉ុណ្ណោះញាតិញោមមើលជួបជុំកាក់ក្អាយសបាយរីករាយទីបំផុតក្រោយនៃសាច់រឿងហ្នឹងគឺមិនឃើញថាបានអ្វីជាសម្ភារៈជាអ្វីដែលយើងគួរថាមិនសមគួរថាវាត្រូវតែមុខអញ្ចឹងណាវាមិនសមអញ្ចឹងណាវាមិនសមតែព្រាត់គ្នាអញ្ចឹងណាញោមស្រឡាញ់គ្នាបាត់មុខមិនបានមិនសមតែស្លាប់ចោលគ្នាសោះញាតិញោមអត់ជឿសោះមែនទេញោមអាហ្នឹងអញ្ចឹងអាហ្នឹងគេហៅថាល្ខោនជីវិតត្រូវសំដែងហើយតិចទៀតត្រូវសំដែងទៀតនឹងវាអត់តន់ចាប់ទេដល់រាប់ណាយើងស្លាប់ទៅបានរឿងល្ខោនជីវិតរបស់យើងនោះវាចំបើល្ខោនបើយើងមិនតន់ស្លាប់អត់តន់ចាប់ទេនៅសំដែងរហូតញាតិញោមពេលខ្លះធ្វើតួកំប្លែងធ្លាប់ទេសើចអូអាត្មាអាត្មាដល់ពេលសើចខ្លួនឯងទៅយើងកំប្លែងយើងជួបតួកំប្លែងមែនទេញាតិញោមញាតិញោមធ្លាប់ជួបកំប្លែងទេជួបហើយញោមធ្លាប់ជួបតួកំសត់ទេធ្លាប់ធ្លាប់ហូរទឹកភ្នែកទេធ្លាប់ណាតួកំសត់តួកំសត់តួកំប្លែងតួឈ្នាននេះតួអន់ចិត្តតួនិយាយពីយើងតែម្នាក់តែយើងដើរគ្រប់តួទាំងអស់នៅក្នុងសាច់រឿងមួយហ្នឹងហៅថាល្ខោនជីវិតមែនទេញោមអញ្ចឹងបានសុជាតិភិក្ខុនៅក្នុងភិក្ខុបណេចរនោះលោកមកដល់ក្រុងរាជគ្រឹះលោកឃើញអ្នកលេងល្ខោនអញ្ចឹងមានរបស់របរសំពីសំពងដឹកអទេសនោះពួកដូចថាចောင်းអានេងអានោងអានេងអានោងហើយមានតួ420អ្នកទៀតហ្នឹងហើយហើយមកឈប់អទេសហ្នឹងដើម្បីចោះមូលទឹកហើយលោកក៏គង់នៅហ្នឹងដើម្បីចោះស្រង់ទឹកដែរអញ្ចឹងបានសួរគ្រូល្ខោនសួរថាបបាសក់អញ្ជើញមកពីណាទេខ្ញុំកណាមកពីលេងល្ខោននេះតួនេះឈ្មោះនេះតួនេះដើរតួម៉ែនេះដើរតួយៈនេះដើរតួអំសត់នេះដើរតួអីចេះនេះចុះលោកម្ចាស់និមន្តទៅណាមកពីណាអាត្មាមកពីលេងល្ខោនដែរលោកថាចឹងញាតិញោមអើយតាចាស់ញាតិញោមដឹងលឺអត់ទេកាលនោះអាគេដាក់គ្រែទៅនេះហើយមនុស្សទៅនោះងាកទៅនេះចង់ឆ្លោះកោបាទទេងាកទៅនេះវិញល្អអូដាក់យាយព្រំទៅពីរអ្នកហ្នឹងហ៎ដល់ពេលសេចក្តីដល់វិខោថាអាត្មាមកពីលេងល្ខោនគ្រូល្ខោនឆ្ងល់ហ្មងណែព្រះអង្គ
ខ្ញុំកណាមកពីលេខលខោនវាសំវាមានប្រដាប់ប្រដាពេញអទេសហើយគ្នា4-10-20ណែចុះព្រះអង្គថាមកពីលេខលខោនណាតម្រែឯងឯណាទូអីឯណាទូអីឯណាសំលៀកអំពាក់ត្រូវតែងអីយ៉ាងនេះយ៉ាងនោះសេចក្តីដល់វិខោតាំងអាត្មាលេខលខោនប៉ុន្តែលេខនោះម្នាក់ឯងប៉ុន្តែដើរទួច្រើនរឿងច្រើនច្រើនទួថាអញ្ចឹងអាត្មាដើរពីនោះមកជួបទួកំសត់ទៅឃើញគេស្លាប់នោះទៅគេហូតលោករៀបរាប់អញ្ចឹងណាខ្ញុំដើរពីនោះមកហកដល់កន្លែងនោះជួបប្តីប្រពន្ធគឺអញ្ចឹងអញ្ចឹងចេះបានន័យថាយើងម្នាក់ក៏យើងលេខលខោនបានដូចគ្នាមែនទេញ៉ែនទេហើយយើងម្នាក់យើងកំពុងតែលេងរាល់ថ្ងៃនេះញ៉ែនទេមែនឥឡូវញោមដើរទួចុកចកងមែនទេញោមបងដើរទួជឿចកងអាត្មាបងដើរទួទេសនាមែនទេញោមហើយញោមបងដើរទួយាយដើរទួដើរទួបាត់ជើងស្ពឹកជើងនេះគេបងដើរទួលោកសង្ឃថ្ងៃ6គេឈប់លោកសង្ឃគេដើរទួផ្សារវិញអាហ្នឹងគេហៅជីវិតយើងដើរទួគ្រប់រឿងមែនទេញ៉ែនទេហៅថាលខោនជីវិតមែនមែនញោមលខោនជីវិតអញ្ចឹងបើលខោនជីវិតវាអត់ខុសពីលខោនហ្នឹងទេជួបកំសត់កំសត់ជួបបានបានទៅពេលខ្លះបាត់បង់វិញទៅពេលខ្លះជួបអ្នកល្អទៅពេលខ្លះជួបអ្នកឈ្នានីពេលខ្លះជួបអ្នកស្រឡាញ់ពេញចិត្តពេលខ្លះផ្អែមស្រឡាញ់ផ្អែមស្រឡាញ់ប៉ុន្តែស៊ីអស់រូងក្នុងពេលខ្លះពីមុខទៅផ្អែមទៅក្រោយល្វីងពេលខ្លះអាក្រោយនឹងល្វីងទៅពីមុខរៀងផ្អែមបន្តិចពេលខ្លះមាត់អាក្រក់ទៅជួបអាអ្នកចិត្តល្អពេលខ្លះចិត្តល្អប៉ុន្តែសម្ដីអាក្រក់ហ្នឹងណាពេលខ្លះខ្ចីស្រួលទៅដល់ទាវិញតាំងមកពេលខ្លះវាជួបហ្នឹងវារឿងហ្នឹងវាជួបគ្រប់រឿងអញ្ចឹងមែនទេញាតិញោមណាហ្នឹងគេហៅថាលខោនរបស់ជីវិតដូច្នេះរឿងលខោនចាប់ផ្ដើមលេងរឿងហ្នឹងនឹងមានទីបញ្ចប់ហើយណាញាតិញោមណាឥឡូវញោមសរន្ធដល់វគ្គទីបញ្ចប់ហើយឈប់លេងទៀតហើយណាញោមណាឈប់លេងហើយតែអ្នកណានៅលេងអាត្មាហើយញោមផងនៅលេងទៀតណាស់ញាតិញោមណាមិញមកមិញលេងលខោនចំបលិផាពីអង្គហ្នឹងនៅក្នុងឡានដឹងដើរលេងលខោនមកពីប្រាសាទនាងខ្មៅមកមកដល់ចំតួបលិផាមិញបានបលិផាមកអំពីយើងសំដែងលើសល្បឿនណាស់ញាតិញោមអាហ្នឹងចឹងអាហ្នឹងចឹងដើរតួចឹងវាជួបតួចឹងហ្នឹងឯងជួបទៅជួបមកចឹងជីវិតហ្នឹងគេហៅថាគឺជួបទាំងអស់តែនឹងមានថ្ងៃណាមួយយើងនឹងដល់ទីបញ្ចប់នៃសាច់រឿងនឹងហើយណាញាតិញោមណាហើយរត់មិនរួចទេណាញាតិញោមដូច្នេះទៅបានព្រះអសិជិត្រាស់តបណាពោលតបជាមួយនឹងកោលឧបទេសៈមិញថាជាប្រក្រតីរបស់ព្រះសាស្តាអាត្មាតែងតែពោលថាធម៌ទាំងឡាយណាមានហេតុជាដែនកើតឃើញទេធម៌ទាំងឡាយណាមានហេតុជាដែនកើតហើយធម៌ទាំងឡាយនោះគឺរមែងរលត់ទៅវិញដោយអបាយនៃគ្រឿងរំលត់ដូចគ្នាអញ្ចឹងយើងមានហេតុជាដែនកើតតែយើងក៏ត្រូវរលត់ដូចគ្នាណាញាតិញោមណាអញ្ចឹងកើតមកពីអីបានយើងកើតមកទីនេះយើងសិក្សាបន្តសិនថាហេតុអីបានយើងនាំគ្នាយំសំណោះសណោនៅអាយុជីវិតអ្នកប្រត់ប្រាស់មកអំពីមានអ្នកស្លាប់គឺ
អ្នកត្រូវជាឪពុកត្រូវជាជីតាត្រូវជាបងត្រូវជាប្អូនយើងឃើញទេខ្ញុំហេតុអីបានស្លាប់ថាមកអំពីគាត់ឈឺហេតុអីបានគាត់ឈឺថាមកអំពីចាស់តែចាស់វាខូចញឹកហើយចាស់ដូចឡានចាស់ម៉ូតូចាស់តែងតែខូចញឹកហើយចាស់ហេតុអីបានចាស់មកអំពីកើតបើអត់កើតអត់ចាស់ទេតែមកពីកើតនឹងរបស់បានវាចាស់ឃើញទេញ៉ែនទេចាស់ហេតុអីបានកើតមកអំពីមានជាតិបើអត់មានជាតិបានអីកើតឃើញទេចាស់ហេតុអីបានមានជាតិហេតុអីបានមានកម្ដៅតែមកវាមានភពហេតុអីបានវាមានភពនេះមកអំពីមានឧបាទានអានឹងគេដេញគ្នាទៅអញ្ចឹងដេញទៅអញ្ចឹងហេតុអីបានមានឧបាទានមកអំពីមានតណ្ហាហេតុអីបានមានតណ្ហាមកអំពីមានផស្សៈហេតុអីបានមានផស្សៈមកអំពីមានអាយតនៈហេតុអីមានអាយតនៈមកអំពីមានវេទនាឃើញទេហេតុអីបានមានវេទនាមកអំពីមាននាមនិងរូបមែនទេហេតុអីបានមាននាមនិងរូបមកអំពីមានវិញ្ញាណហេតុអីបានមានវិញ្ញាណមកអំពីមានសង្ខារហេតុអីបានមានសង្ខារមកអំពីមានអវិជ្ជាដូច្នេះបានពុទ្ធព្រះអង្គអនុលោមបនុលោមទៅវិញទៅមកអវិជ្ជាបច្ចយាសង្ខារាសង្ខារទាំងឡាយកើតមានព្រោះជាតិជាបច្ច័យសង្ខារបច្ចយាវិញ្ញាណังវិញ្ញាណកើតមានព្រោះមាននាមនិងរូបវិញ្ញាណបច្ចយាសលាយតនังអាយតនៈកើតព្រោះមាននាមរូបសលាយតនៈបច្ចយាភាសាភាសាហ្នឹងកើតព្រោះអាយតនៈភាសាបច្ចយាវេទនាវេទនាកើតព្រោះភាសាការប៉ះពាល់វេទនាបច្ចយាតណ្ហាតណ្ហាកើតព្រោះឧបាទានឧបាទានបច្ចយាភវោភពកើតមានព្រោះឧបាទានភវៈបច្ចយាចិត្តចិត្តកើតមានព្រោះភពចិត្តបច្ចយាចរិយមរណังសោកបរិទេវតុកតោមនសបាយាសៈមានចិត្តមានចាស់មានឈឺមានស្លាប់ហើយក៏មានសោកសឹកសួលអួលអាក់កន្ទក់កន្ទែងដែរឃើញទេញាតិញោមអញ្ចឹងវាមានមកពីដើមហេតុមកគឺអវិជ្ជាជាឫសគល់ដែលបណ្ដាលឲ្យយើងនាំគ្នាសម្ដែងរឿងហ្នឹងនៅក្នុងវដ្តដាក់សង្សារនេះឃើញទេញាតិញោមណាហើយសួរថាថ្ងៃណាចប់មិនដឹងថ្ងៃណាចប់ទេមិនចប់ទេហើយយើងមិនមែនជាព្រះសារិបុត្រមិនមែនជាព្រះមោគ្គលានស្វ័យរកទៅឃើញបំពេញឧបនិស័យរកអសង្ខ័យកាប់ទេណាញាតិញោមណាអញ្ចឹងយើងមានតែទទួលស្គាល់ថាកើតគឺត្រូវតែចាស់ចាស់ហើយត្រូវតែឈឺឈឺហើយត្រូវតែស្លាប់ជួបគឺត្រូវតែព្រាត់ចាប់ដើមគឺត្រូវតែទីបញ្ចប់អញ្ចឹងដែរសូមអនុមោទនីនឹងហើយឥឡូវចាប់ផ្ដើមឥឡូវដល់អេវ៉ាំងហើយមិនចប់ទេណាអញ្ចឹងធរទេសនាក៏ដល់ម៉ោងចប់ប៉ុណ្ណឹងមានការលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអយ៉ាងសង្កបេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង